ឧបាសិកាសុកលឹមម្ដាយបង្កើតរបស់លោកប្រាក់ស្រីវុឌ្ឍជាប្រធានប្រតិបត្តិនៃសហព័ន្ធខ្មែរកម្ពុជាក្រោមទើបតែទទួលអនិច្ចកម្មក្នុងជំនាញយុ79ឆ្នាំនៅថ្ងៃអាទិត្យទី23ខែមិថុនាឆ្នាំ2017នេះដោយរោគាពីត ព្រះដៃព្រះគុណសឹងយើងរតនាជាប្រធាននាយកដ្ឋានព័ត៌មាននៃសហព័ន្ធខ្មែរកម្ពុជាក្រោមធ្វើសេចក្តីជូនដំណឹងស្ដីពីពិធីបុណ្យឈាបនកិច្ចនិងអាននាមសម្រស់ជនដែលបានចូលកុសលក្នុងពិធីបុណ្យនេះដោយតទៅជាបឋមខ្ញុំបការណាសូមថ្វាយបង្គំប្រធានអនុធិរៈគ្រប់ព្រះអង្គជាទីសក្ការៈនិងសូមចម្រើនពរថ្នាក់ដឹកនាំសមាជិកសមាជិកានៃសហព័ន្ធខ្មែរកម្ពុជាក្រោមនៅជុំវិញពិភពលោក នឹងបងប្អូនជនរួមជាតិទាំងអស់ជាទីមេត្រីនៅពេលនេះខ្ញុំបការណាអាត្មាភាពសូមប្រគេនក្នុងជួនដំណឹងអំពីកម្មវិធីបុណ្យបូជាសពឧបាសិកាសុកលឹមដែលត្រូវជាម្ដាយបង្កើតលោកប្រាក់ស្រីវុឌ្ឍជាប្រធានប្រតិបត្តិសហព័ន្ធខ្មែរកម្ពុជាក្រោមយោងតាមព័ត៌មានពីក្រុមគ្រួសារសពបានប្រាប់ខ្ញុំបការណាអាត្មាភាពនៅថ្ងៃនេះថាកម្មវិធីបុណ្យបូជាសពឧបាសិកាសុកលឹម ដែលត្រូវជាម្ដាយបង្កើតលោកប្រាក់ស្រីវុឌ្ឍប្រធានប្រតិបត្តិសហព័ន្ធខ្មែរកម្ពុជាក្រមដែលរៀបចំឡើងនៅថ្ងៃសៅរ៍ទី1ខែកក្កដាឆ្នាំ2017ខាងមុខនេះនៅជាបណ្ឋានធានាទីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ាភាគខាងត្បូងនៃសហរដ្ឋអាមេរិកលុះដល់ថ្ងៃអាទិត្យទី2ខែកក្កដាឆ្នាំ2017 ក្រុមគ្រួសារសពរៀបចំពិធីបុណ្យតកណានុបទានគម្រប់ខួប7ថ្ងៃដើម្បីឧទ្ទិសកុសលផលបុណ្យជូនដល់លោកបាសិកាសុកលឹមជាកិច្ចឆ្លងបុណ្យព័ត៌មានបន្ថែមសូមតាកតងលោកប្រាក់សេរីវុឌ្ឍប្រធានប្រតិបត្តិសហព័ន្ធខ្មែរកម្ពុជាក្រមតាមទូរស័ព្ទលេខ 562 2090ឬតាមរយៈ វិទ្យុសំឡេងកម្ពុជាក្រម VOKK ទូរស័ព្ទលេខ 408 550 5060 បន្តពីបានទទួលដំណឹងដល់ក្រុមនេះមានសមាជិកសមាជិកានៃសហព័ន្ធខ្មែរកម្ពុជាក្រមនៅជុំវិញពិភពលោកនិងសប្បុរសជនជាតិឆ្ងាយបានផ្ញើថាវិការតាមរយៈខ្ញុំបការណាអាត្មាភាពក៏ដូចជាតាមរយៈវិទ្យុសំឡេងកម្ពុជាក្រម ដើម្បីចូលរួមរំលែកទុកនិងវិភាគទានជាមួយនឹងលោកប្រាក់ស្រីវុឌ្ឍប្រធានប្រតិបត្តិសហព័ន្ធខ្មែរកម្ពុជាក្រមដែលមានរាយនាមដូចតទៅខ្ញុំបការណាអាត្មាភាពភិក្ខុសឹងយើងរតនាកងនវត្តខេមរៈរាំងសីទីក្រុងសានូសេរដ្ឋកាលីហ្វ័រញ៉ាចំនួន $100ក្រុមគ្រួសារលោកថៃចាយនៅទីក្រុងសានូសេរដ្ឋកាលីហ្វ័រញ៉ាចំនួន $50នាក់ស្រីត្រឹងហុង នៅទីក្រុងសានូសេរដ្ឋកាលីហ្វ័រញ៉ាចំនួន $50 លោកថេឆូលីនៅទីក្រុងសានូសេរដ្ឋកាលីហ្វ័រញ៉ាចំនួន $100 លោកម៉ៅមូនីនៅទីក្រុងសានូសេរដ្ឋកាលីហ្វ័រញ៉ាចំនួន $100 លោកថេហ៊ុយនៅទីក្រុងសានូសេរដ្ឋកាលីហ្វ័រញ៉ាចំនួន $100 លោកថេជានៅទីក្រុងសានូសេរដ្ឋកាលីហ្វ័រញ៉ាចំនួន $50 អ្នកស្រីវីនីតាហាវនៅទីក្រុងសាក្រាមែនតូរដ្ឋកាលីហ្វ័រញ៉ាចំនួន $100 លោកគឹមប្រាក់សននៅទីក្រុងសានូសេរដ្ឋកាលីហ្វ័រញ៉ាចំនួន $50 លោកឡំស៊ីវេតនៅទីក្រុងសានូសេរដ្ឋកាលីហ្វ័រញ៉ាចំនួន $200 សាខាសហព័ន្ធខ្មែរកម្ពុជាក្រមប្រចាំទីក្រុងសានូសេរដ្ឋកាលីហ្វ័រញ៉ាចំនួន $1,000 លោកថៃតងនៅទីក្រុងសានូសេរដ្ឋកាលីហ្វ័រញ៉ាចំនួន $200 លោកថៃជូននៅទីក្រុងសានូសេរដ្ឋកាលីហ្វ័រញ៉ាចំនួន $200 អន្តិតចាន់សុផាតនៅទីក្រុងសានូសេរដ្ឋកាលីហ្វ័រញ៉ាចំនួន $50 ប្រដេជ្យប្រគុណមីងសុបិនកងនវត្តខេមរៈរាំងសីទីក្រុងសានូសេរដ្ឋកាលីហ្វ័រញ៉ាចំនួន $100 ប្រដេជ្យប្រគុណតេជប្រៃជាគឿនកងនវត្តខេមរៈរាំងសីទីក្រុងសានូសេរដ្ឋកាលីហ្វ័រញ៉ាចំនួន $100 តាំងនាមសហព័ន្ធខ្មែរកម្ពុជាក្រមខ្ញុំបការណាអាត្មាភាពសូមថ្លែងអំណរប្រគុណនិងអរគុណជាអ្នកកម្មការចំពោះថ្នាក់ដឹកនាំនិងសមាជិកសមាជិកាព្រមទាំងញាតិមិត្តបងប្អូនសប្បុរសជនទាំងអស់ដែលបានចូលជាកុសលក្នុងពិធីបុណ្យជាបណ្ណកិច្ច ឧបាសិកាសុកលឹមដែលត្រូវជាម្ដាយបង្កើតលោកប្រាក់ស្រីវុឌ្ឍជាប្រធានប្រតិបត្តិនៃសហព័ន្ធខ្មែរកម្ពុជាក្រម
កាយវិការរបស់ប្តីចិត្តប្រគុណគ្រប់ព្រះអង្គនឹងញាតិមិត្តបងប្អូនទាំងអស់នៅពេលនេះបង្ហាញឲ្យឃើញនូវសន្តានចិត្តប្រកបដោយមេត្តាធម៌និងចេះចែករំលែកដោះទុក្ខទុរៈគ្នាក្នុងគ្រាមានទុក្ខអាសន្នទង្វើដ៏ប្រពៃនេះជាឱសថទិព្វមួយសម្រាប់ផ្ដល់កម្លាំងចិត្តដល់លោកប្រាក់ស្រីវិទ្ធនិងក្រុមគ្រួសារសពឲ្យមានភាពកក់ក្ដៅក្នុងគ្រាដែលកំពុងតែមានទុក្ខដល់គ្រាមក្រំនេះ សម្រាប់សមាជិកសមាជិកានិងសប្បុរសជននិងមានបំណងចង់ជួយជាកុសលនិងផ្ញើសាររំលែកទុក្ខដល់ក្រុមគ្រួសារសពផ្ញើទៅកាន់ការិយាល័យវិទ្យុសំឡេងកម្ពុជាក្រម VOKK តាមរយៈ email khmercampucheakrom@gmail.com ឬតាមបណ្ដាញសង្គម Facebook នឹកស្រុកកំណើត ឬតាមលេខទូរស័ព្ទ 408-550-5060 សូមអរប្រគុណនិងសូមអរគុណគ្រួសាររបស់ព្រះសង្ឃមួយអង្គដែលមានកំណត់នៅកម្ពុជាក្រោមកំពុងស្វែងរកព្រះសង្ឃនិងតាអាចារ្យម្នាក់ដែលបានបាត់ខ្លួននៅក្នុងទឹកដីនៃខេត្តសៀមរាបការស្វែងរកព្រះសង្ឃនិងតាអាចារ្យម្នាក់នោះធ្វើឡើងបន្ទាប់ពីគេបានឃើញបណ្ដាញសង្គម Facebook របស់ប៉ូលីសបង្ហោះរូបព្រះសង្ឃនិងតាអាចារ្យនោះអាកាតកាយដោយស្លៀកការុង ចំនួនស្បង់ជីវរនិងសម្លៀកបំពាក់ហើយទំនងជាមានការវាយធ្វើបាបអ្នកទាំងពីរនោះផងវិសុអសិសរីបានចុះផ្សាយអត្ថបទនេះហើយនាងថៃមេត្តានៃវិសុសំឡេងកម្ពុជាក្រោមសូមលើកយកមកជម្រាបជូនឡើងវិញដោយតទៅខ្មែរក្រោមមួយក្រុមបានទៅពឹងពាក់អង្គការសិទ្ធិមនុស្សលីកាដូនៅខេត្តសៀមរាបឲ្យជួយស្វែងរកព្រះសង្ឃកម្ពុជាក្រោមមួយអង្គនិងតាអាចារ្យម្នាក់ទៀត ដែលកំពុងតែបាត់ខ្លួននៅក្នុងទឹកដីនៃខេត្តនេះបុរសម្នាក់ក្នុងចំណោមខ្មែរក្រោមជាច្រើនអ្នកទៀតដែលទៅពឹងពាក់អង្គការសិទ្ធិមនុស្សឲ្យជួយរកកូនរបស់គាត់នោះគឺលោកមាសសេរីលោកមានប្រសាសន៍នៅព្រឹកថ្ងៃច័ន្ទទី 26ខែមិថុនាថាកូនប្រុសរបស់លោកដែលបួសជាព្រះសង្ឃមកគង់នៅស្រុកខ្មែរជាង 10 ឆ្នាំនោះបានបាត់ព្រះកាយនៅក្នុងខេត្តសៀមរាបរយៈពេល 8 ថ្ងៃហើយ បុរសដដែលបញ្ជាក់ថាព្រះសង្ឃព្រះនាមមាសវិចិត្រព្រះជន្ម31ព្រះវស្សាមានកំណើតនៅភូមិជ្រៃតាសូឃុំកាយាស្រុកមាត់សមុទ្រនៃខេត្តព្រះត្រពាំងបាននិមន្តមកគង់នៅវត្តទួលសង្កែនៃទីក្រុងភ្នំពេញរយៈពេលជាង10ឆ្នាំហើយកាលពីថ្ងៃទី18ខែមិថុនាព្រះសង្ឃព្រះនាមមាសវិចិត្រនិងតាអាចារ្យម្នាក់ឈ្មោះនីបានទៅលេងសាច់ញាតិនៅសង្កាត់ក្របីរៀល ក្រុងសៀមរាបហើយនិមន្តត្រឡប់មកវិញទាំងយប់ក៏បាត់ខ្លួនតាំងពីពេលនោះមករកកូននឹងមិនឃើញខ្ញុំក៏បានចូលទៅខាងប៉ូលីសឃើញឈ្មោះនោះគេជាឈ្មោះរបស់កូនខ្ញុំរូបថតនឹងជារូបថតរបស់កូនខ្ញុំតែគឺទៅជាអាក្រាតមិនមែនជាលោកសង្ឃទេអញ្ចឹងខ្ញុំដល់រហូតទៅសពថ្ងៃនេះមុននឹងបាត់ខ្លួននឹងតាមខ្ញុំសួរម្ចាស់សាលាគុណនឹងថាលោកចូលមកសាលាគុណចាប់តាំងពីរងាចទៀតពីដល់8ហ្នឹង លោកមាសសេរីបញ្ជាក់ថានៅពេលដែលលោកបានឃើញលិខិតកិច្ចសន្យាមានប្តិតមេដៃព្រមទាំងមានរូបថតកូនរបស់គាត់ដែលជាព្រះសង្ឃត្រូវអាក្រាតកាយស្លៀកការុងជាមួយតាអាចារ្យដូចនេះលោកយល់ថាព្រះសង្ឃនិងតាអាចារ្យទំនងជាមានជន្ណាព្រួតគ្នាវាយធ្វើបាបអ្នកភូមិតទៀសង្កាត់ក្របីរៀលលោករស់សេរីឲ្យដឹងថា កាលពីថ្ងៃទី18ខែមិថុនាគឺព្រះសង្ឃព្រះនាមមាសវិចិត្រនិងតាអាចារ្យឈ្មោះនេះបាននិមន្តទៅលេងនៅផ្ទះរបស់លោកព្រមទាំងជួយឧបត្ថម្ភអំណោយសប្បុរសធម៌ដល់ក្លឹបក្បាច់គុណរបស់កតារបស់លោកផងប៉ុន្តែនៅយប់ថ្ងៃដដែលនេះព្រះសង្ឃបានចាក់ចែងព្រមទាំងហាមឃាត់រូបលោកមិនឲ្យប្រាប់អ្នកណាជុំវិញការនិមន្តចាក់ចែងនោះផង លោកចាញ់កៅគឺមកកំបួនមកភ័យនាទីដល់ពលលោកចាញ់ទៅផាត់ហើយខ្ញុំស្រាប់សំឡេងខ្ញុំអត់បានត្រឹងរឿងអីទៀតទេតែយ៉ាពេល2ថ្ងៃខ្ញុំក៏លឺសូគេនិយាយគេប្រាប់ថាខ្ញុំជួបអាទិត្យគេវៃលោកនៅស្ងែខ្ញុំហើយប្រពន្ធខ្ញុំណាមានកូនតូចស្រីមួយទៀតទៅដល់ប៉ះស្ងែខ្ញុំសើបសួរដល់ខ្ញុំសើបសួរឃើញឈ្មោះលោកឈ្មោះតានឹងពិតប្រាកដយ៉ាងមែនបានចាប់ដើមខ្ញុំពេលប្រាប់ថាញោមលោកគាត់ឡើងមកអីច
bàn chạp bà sống, nâng ta à cha mà nè núp đòi sáng sai tha chi chôn khờ khốt đà rộp lùi chắc. Hai cà rôi mốt cậu bàn bàn chún tự ai nè cậu bà bốc sổ ngại. Kê mình đăng thà ta nô ná, chi nè bộ sổ bóng chi vô bà sống. Nâng đó xâm liệm bàn bẹ ta à cha, hai ai xí liệm cà rong khăn ông bê chạp khá luôn nụ tỷ.
នេះប៉ុស្តិ៍នគរបាលសង្កាត់សង្កែលោកសៀវធឿតឆ្លើយបដិសេធថាប៉ូលីសរបស់លោកមិនបានចាប់ខ្លួនព្រះសង្ឃកម្ពុជាក្រោមនិងតាអាចារ្យម្នាក់នោះទេគឺប្រជាការពារភូមិស្រងៃជាអ្នកចាប់ខ្លួនមកប្រកល់ឲ្យប៉ូលីសប៉ុស្តិ៍លោកមេប៉ុស្តិ៍អះអាងទៀតថាប៉ូលីសក៏មិនបានដោះស្បង់ជីវរព្រះសង្ឃនិងតាអាចារ្យឲ្យស្លៀកការុងដែរគឺអ្នកទាំងពីរនោះស្លៀកខ្លួនឯង ហើយនៅពេលដែរប៉ូលីសរកមិនឃើញកំហុសក៏ដឹកអ្នកទាំងពីរទៅបេនឡានៅក្នុងស្រុកសៀមរាបដើម្បីឲ្យជិះឡានក្រុងត្រឡប់ទៅផ្ទះវិញប៉ុន្តែអ្នកទាំងពីរនាំគ្នារត់ចុះពីលើម៉ូតូហើយគេចខ្លួនបាត់មិនដឹងទៅទីណាក្រុមការងារសិទ្ធិមនុស្សក្រៅរដ្ឋាភិបាលមានសមាគមការពារសិទ្ធិមនុស្សអាតហុកនិងអង្គការលីកាដូនៅខេត្តសៀមរាបកំពុងស៊ើបអង្កេតរកដំរុយនៃការបាត់ខ្លួនព្រះសង្ឃកម្ពុជាក្រោមមួយអង្គនិងតាអាចារ្យម្ន
ប្រជាការពារភូមិស្រងាយចាប់ខ្លួនហើយបញ្ជូនឲ្យប៉ូលីសប៉ោះរួយ Vietnam ស្នើឲ្យកម្ពុជាទប់ស្កាត់ក្រុមអមិត្តដែលយកទឹកដីកម្ពុជាប្រឆាំងវៀតណាម ថ្នាក់ដឹកនាំវៀតណាមបានស្នើឲ្យរដ្ឋាភិបាលកម្ពុជាទប់ស្កាត់ក្រុមអមិត្តឬជនទី3ដែលប្រើប្រាស់ទឹកដីកម្ពុជាយកទៅប្រឆាំងវៀតណាម ការលើកឡើងរបស់ថ្នាក់ដឹកនាំវៀតណាមនេះធ្វើឡើងនៅក្នុងជំនួបជាមួយសម្ដេចហេងសំរិនប្រធានរដ្ឋសភា ក្នុងជំនួបទ្វេភាគីនេះភាគីវៀតណាមបានលើកយកបញ្ហាព្រំដែនមកពិភាក្សាជាមួយកម្ពុជា វៀតណាមបានលើកឡើងថាបញ្ហាព្រំដែនដែលមិនទាន់ឯកភាពគ្នាភាគីទាំងពីរត្រូវចរចាដើម្បីបោះបង្គោលព្រំដែនបញ្ចប់ក្នុងពេលឆាប់ៗខាងមុខ ជាមួយគ្នានេះវៀតណាមបានស្នើឲ្យកម្ពុជាចាត់វិធានការការពារសន្តិសុខតាមព្រំដែនឲ្យបានម៉ត់ចត់បង្ក្រាបអំពើរត់ពន្ធឧក្រិដ្ឋកម្មឆ្លងដែននិងការពារកុំឲ្យមានក្រុមអមិត្តឬអ្នកទី3ប្រើប្រាស់ទឹកដីកម្ពុជាទៅប្រឆាំងវៀតណាម នេះបើតាមសេចក្តីប្រកាសព័ត៌មានរបស់អគ្គលេខាធិការរដ្ឋសភាកម្ពុជា កន្លងមករដ្ឋាភិបាលកម្ពុជាធ្លាប់បានប្រកាសពីទំនាក់ទំនងរវាងកម្ពុជាវៀតណាម ដែលមិនអាចកាត់ផ្តាច់បាន ហើយរដ្ឋាភិបាលក៏ធ្លាប់ព្រមានចាត់វិធានការលើក្រុមណាដែលចង់បង្កភាពអមិត្តជាមួយវៀតណាមផងដែរ គួរបញ្ជាក់ថាកម្ពុជាបានព្រមព្រៀងបោះបង្គោលព្រំដែន វៀតណាមកាលពីឆ្នាំ2006មកក្នុង បណ្ដោយព្រំដែនរវាងប្រទេសទាំងពីរប្រវែង 1270 គីឡូម៉ែត្រ ហើយកំណត់បោះបង្គោលព្រំដែនចំនួន 375 បង្គោល កម្ពុជាវៀតណាមបានបោះបង្គោលព្រំដែនបានចំនួន 83% ពលគឺបញ្ហាព្រំដែនរវាងប្រទេសទាំងពីរនៅសល់ 17% ទៀតប៉ុណ្ណោះ បើតាមគណៈកម្មាធិការកិច្ចការព្រំដែនកម្ពុជា បញ្ហាដែលនៅសេសសល់មិនទាន់អាចដោះស្រាយបាននេះ ដោយសារតែការបោះបង្គោលព្រំដែនត្រូវការដោះស្រាយដោយបច្ចេកទេសនិងសុទ្ធតែរកផលចំណេញរៀងៗខ្លួន លោកអ្នកនាងទើបតែបានស្ដាប់ព័ត៌មានប្រចាំថ្ងៃនៃវិទ្យុសម្លេងកម្ពុជាក្រោម កាលពីថ្ងៃទី 4 ខែមិថុនាកន្លងទៅនេះគឺជាថ្ងៃដែលពលរដ្ឋខ្មែរក្រោមនៅគ្រប់ទិសទី លើពិភពលោកបាននាំគ្នារំលឹកខួបនៃការបាត់បង់ទឹកដីកម្ពុជាក្រោមដែលត្រូវបានបារាំងដាក់បញ្ចូលក្នុងទឹកដីវៀតណាមនៅក្នុងអំឡុងពេលដែលបារាំងដាក់អាណាព្យាបាលលើកម្ពុជាក៏ប៉ុន្តែជាទូទៅគេតែងតែឃើញមានភាពចម្រូងចម្រាសគ្នាខ្លាំងទាក់ទងនឹងបញ្ហានេះដោយភាគីវៀតណាមតែងតែបានលើកឡើងថាទឹកដីកម្ពុជាក្រោមជាកម្មសិទ្ធិរបស់វៀតណាមតាំងពីយូរមកហើយមិនមែនទើបតែ ត្រូវអាណានិគមបារាំងកាត់ចេញពីកម្ពុជានៅឆ្នាំ1949តើពិតប្រាកដទៅកម្ពុជាបានបាត់បង់ទឹកដីកម្ពុជាក្រោមទៅវៀតណាមចាប់តាំងពីពេលណាមកវិទ្យុបារាំងអន្តរជាតិបានចុះផ្សាយអត្ថបទនេះហើយនាងថាច់មេត្តានៅវិទ្យុសម្លេងកម្ពុជាក្រោមសូមលើកយកមកផ្សាយឡើងវិញដោយតទៅប្រវត្តិនៃទឹកដីកម្ពុជាក្រោមដែលបារាំងហៅថាកូសាំងស៊ីន ត្រូវបានកត់ត្រាទុកនៅក្នុងឯកសារប្រវត្តិសាស្ត្រជាច្រើនដែលមិនគួរជាបញ្ហាជំរងចម្រាស់ដោយអ្វីដែលបានកើតឡើងនៅក្នុងពេលនេះទេប្រសិនបើភាគីម្ខាងៗមិននាំគ្នាបកស្រាយទាញយកត្រូវតែរៀងៗខ្លួនទេនោះទឹកដីកម្ពុជាក្រោមត្រូវបានបារាំងកាត់ទៅឲ្យវៀតណាមនៅឆ្នាំ1946គឺជារឿងមិនអាចប្រកែកបានដោយសារតែមានឯកសារច្បាប់ជាសំអាង គឺច្បាប់ដែលសភាបារាំងបានអនុម័តនៅថ្ងៃទី 4 ខែមិថុនាឆ្នាំ1949ក៏ប៉ុន្តែគេក៏គួរតែទទួលស្គាល់ផងដែរថាច្បាប់ឆ្នាំ1949នោះមិនមែនកាត់ទឹកដីកម្ពុជាក្រោមចេញពីទឹកដីកម្ពុជាប្រគល់ទៅឲ្យវៀតណាមនោះទេ
ពីព្រោះថាទឹកដីកម្ពុជាក្រោមនេះលែងស្ថិតក្រោមការគ្រប់គ្រងរបស់កម្ពុជាតាំងពីរាប់រយឆ្នាំមុនម្លេះតាមការពិតកម្ពុជាបានចាប់ផ្ដើមបាត់ដីកម្ពុជាក្រោមបន្តិចម្ដងបន្តិចម្ដងតាំងពីអំឡុងសតវត្សទី17គឺនៅក្នុងរាជព្រះបាទជ័យជេដ្ឋាទី2ដែលមានមហេសីជាកូនស្រីស្ដេចអាណាមហើយដែលបានអនុញ្ញាតឲ្យជនជាតិវៀតណាមចូលមករស់នៅក្នុងខេត្តព្រៃនគរឈ្មោះដើមខេត្តព្រៃគរ បន្តិចម្ដងបន្តិចម្ដងនៅក្នុងពេលដែលនគរខ្មែរធ្លាក់ចុះទុនខ្សោយដោយសារតែការគៀបសង្កត់ពីសៀមនិងអាណាមផងនិងដោយសារចំនួនផ្ទៃក្នុងដណ្ដើមរាជបល្ល័ង្កផងនគរអាណាមក៏បានពង្រីកការកាន់កាប់ទឹកដីកម្ពុជាក្រោមជាលក្ខណៈអចិន្ត្រៃយ៍ដោយតាំងខ្លួនជាម្ចាស់ស្រុកកត់ត្រឹមឆ្នាំ1830ពលគឺប្រមាណជា30ឆ្នាំមុនពេលបារាំងចូលមកដាក់អាណានិគមនៅឥណ្ឌូចិន កម្ពុជាបានបាត់បង់ទឹកដីកម្ពុជាក្រោមស្ទើរតែទាំងស្រុងលើកលែងតែស្រុកត្រៀងដែលបាត់បង់នៅឆ្នាំ1８៤០នៅឆ្នាំ1836នៅពេលដែលព្រះបាទអង្គឌួងឡើងគ្រងរាជនគរខ្មែរត្រូវបាត់បង់ឯករាជ្យស្ទើរតែទាំងស្រុងដោយត្រូវស្ថិតក្រោមការត្រួតត្រារបស់នគរសៀមនិងនគរអាណាមនៅក្នុងស្ថានភាពនោះហើយដែលព្រះបាទអង្គឌួងត្រូវសៀមនិងអាណាមបង្ខំឲ្យចុះកិច្ចព្រមព្រៀងកាត់ខេត្តប៉ែកពាយ័ព ពីយប់ទៅឲ្យសៀមនិងទទួលស្គាល់ឲ្យវៀតណាមបន្តកាន់កាប់ទឹកដីកម្ពុជាក្រោមតទៅទៀតចាប់ពីពេលចុះសន្ធិសញ្ញានោះហើយដែលប្រជាជនខ្មែរនៅកម្ពុជាក្រោមបាននាំគ្នារត់មករស់នៅនគរខ្មែរវិញដោយសារតែពួកទទួលរងការធ្វើទុកបុកម្នេញកាន់តែខ្លាំងពីប្រជាជននិងអាជ្ញាធរអាណាម ឈ្មោះភូមិស្រុកខេត្តទាំងអស់នៅកម្ពុជាក្រោមត្រូវបានអាញាធរអាណាមប្តូរទៅជាភាសាវៀតណាមវិញទាំងអស់ដើម្បីឲ្យគេភ្លេចឈ្មោះដើមជាខ្មែរមិនត្រឹមតែប៉ុណ្ណោះទេសូម្បីតែដែនដីខ្មែរកណ្ដាលក៏ត្រូវប្រឈមមុខនឹងការបាត់បង់ផងដែរនៅពេលនោះហេតុដូច្នេះហើយបានជាព្រះបាទអង្គឌួងស្វះស្វែងរកជំនួយពីអធិរាជណាប៉ូឡេអង់ទី3របស់បារាំងដើម្បីទប់ទល់នឹងនគរសៀមនិងអាណាម នៅឆ្នាំ1865បារាំងបានបញ្ជូនកងទ័ពទៅវាយលុកទៅលើនគរអាណាមរហូតដណ្ដើមយកទឹកដីកម្ពុជាក្រោមមកកាន់កាប់នៅឆ្នាំ1863មុននឹងដាក់អាណាព្យាបាលលើកម្ពុជា1867វៀតណាម1872និងឡាវ1873បង្កើតទៅជាសហភាពឥណ្ឌូចិនគួរបញ្ជាក់ថានៅក្នុងសហភាពឥណ្ឌូចិននេះ ដែនដីកូសាំងស៊ីនមានលក្ខណៈពិសេសពីប្រទេសកម្ពុជាវៀតណាមនិងឡាវកម្ពុជាវៀតណាមនិងឡាវគឺជាប្រទេសស្ថិតក្រោមអាណាព្យាបាលបារាំងចំណែកកូសាំងស៊ីនវិញនៅក្រោយពេលដែលបារាំងច្បាំងដណ្ដើមយកមកពីនគរអាណាមនៅឆ្នាំ1876បារាំងមិនបានដាក់បញ្ចូលមកក្នុងទឹកដីកម្ពុជាវិញនោះទេតែបារាំងបានយកដែនដីកូសាំងស៊ីននេះទុកធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួន ដោយមានលក្ខន្តិកៈជាដែនដីបារាំងនៅនីសមុទ្ររហូតមកទល់នឹងពេលបច្ចុប្បន្ននេះបារាំងក៏បន្តមានដែនដីនៅនីសមុទ្រយ៉ាងច្រើនដែរដូចជាណូវែលកាឡេដូលនីលនិងប៉ូលីនេស៊ីប្រង់សេជាដើមដែលស្ថិតនៅក្នុងមហាសមុទ្រប៉ាស៊ីហ្វិកក្បែរប្រទេសអូស្ត្រាលីនិងណូវែលសេឡង់ដូច្នេះសរុបសេចក្តីមកវិញបើយោងទៅលើឯកសារប្រវត្តិសាស្ត្រកម្ពុជាក្រោមគឺជាអតីត ទឹកដីរបស់នគរខ្មែរមិនមែនជារបស់វៀតណាមតាំងពីដើមមកនោះទេក៏ប៉ុន្តែកម្ពុជាក្រោមនេះក៏មិនមែនទើបនឹងត្រូវបានបាត់បង់ដោយសារបារាំងកាត់ឲ្យវៀតណាមនៅឆ្នាំ1946បារាំងគ្រាន់តែបានប្រគល់ទឹកដីកូសាំងស៊ីនដែលបារាំងច្បាំងដណ្ដើមយកពីវៀតណាមនៅឆ្នាំ1867ឲ្យទៅវៀតណាមវិញប៉ុណ្ណោះ មិនមែនជាការកាត់យកពីកម្ពុជាទៅឲ្យវៀតណាមវិញនោះទេទឹកដីកម្ពុជាក្រោមនេះកម្ពុជាបានបាត់បង់ទៅវៀតណាមតាំងពីមុនពេលបារាំងចូលមកដាក់អាណានិគមនៅឥណ្ឌូចិនទៅទៀតគ្រាន់តែថាកម្ពុជាក៏មិនបានបោះបង់ការទាមទារយកទឹកដីកម្ពុជាក្រោមនេះពីវៀតណាមមកវិញនោះដែររហូតតទៅតែមានច្បាប់បារាំងដែលសម្រេចភ្ជាប់ទឹកដីកូសាំងស៊ីនទៅប្រទេសវៀតណាមនៅឆ្នាំ1869 ទើបធ្វើឲ្យកម្ពុជាលែងអាចធ្វើការតវ៉ាតាមផ្លូវច្បាប់ទាមទារយកទឹកដីកម្ពុជាក្រោមនេះមកវិញពីព្រោះថាយោងតាមគោលការណ៍នៃនីតិអន្តរជាតិព្រំដែនដែលបន្សល់ទុកដោយមហាអំណាចអាណានិគមគឺជាព្រំដែនស្ថាពរ
ដែលមិនអាចសើរើឡើងវិញបានអតីតលេខាផ្ទាល់របស់សម្ដេចអ៊ុនិងជាមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិគឺព្រះអង្គម្ចាស់ស៊ីសវត្ថធម្មកោបានអះអាងពីមូលដ្ឋាននានាសម្រាប់តវ៉ាយកទឹកដីកម្ពុជាក្រោមដែលស្ថិតក្រោមការកាន់កាប់របស់វៀតណាមមកវិញព្រះអង្គថ្លែងដូច្នេះនៅពេលមានចលនាទាមទារឲ្យមានទិវារំលឹកការបាត់បង់ទឹកដីកម្ពុជាក្រោមទៅប្រទេសវៀតណាមព្រះអង្គបានអះអាងថានៅពេលគណៈបក្សសង្គ្រោះជាតិឈ្នះឆ្នោតព្រះអង្គនឹងចាប់ផ្ដើមការតស៊ូមតិនិងរៀបចំយន្តការជំនាញដើម្បីសិក្សាផ្លូវច្បាប់ខាងក្រោមនេះជាកិច្ចសម្ភាសន៍របស់លោកសុខខេមរៈនៃ VOA ជាមួយព្រះអង្គម្ចាស់ស៊ីសុវត្ថិធម្មកោដែលវិសុសំឡេងកម្ពុជាក្រោមសូមលើកយកមកចាក់ផ្សាយឡើងវិញជូនលោកអ្នកស្ដាប់ដូចតទៅសូមក្រាបថ្វាយបង្គំព្រះអង្គម្ចាស់ស៊ីសុវត្ថិធម្មកោជាអតីតលេខាធិការផ្ទាល់របស់សម្ដេចអ៊ុព្រះនរោត្តមសីហនុហើយនឹងជាមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិបាទជំរាបសួរលោកខេមរៈនៅសេតុមគុំបានដឹងថាព្រះអង្គបានមានបន្ទូលពីការចង់ទាមទារទឹកដីកម្ពុជាក្រោមមកវិញនៅពេលគណៈបក្សសង្គ្រោះជាតិឈ្នះឆ្នោតតើការសន្យាយ៉ាងដូចនោះមានមូលដ្ឋានយ៉ាងម៉េចដែរព្រះអង្គបើសិនជាយើងគិតទៅគឺខ្មែរយើងទទួលភាពអយុត្តិធម៌ជាច្រើនណាកាលដែលបារាំងកាត់ដីកម្ពុជាក្រោមទៅឲ្យយួននៅថ្ងៃ4ខែមិថុនាឆ្នាំ1949ហ្នឹងជាភាពអយុត្តិធម៌ដល់ពេលបច្ចុប្បន្នពេលណាដែលយើងលើកឡើងអំពីបញ្ហាព្រំដែនទៅបញ្ហាដីដែលយើងបាត់បង់គេចោតយើងគេចោតយើងថាដូចយើងប្រឆាំងនឹងយើងនឹងជាភាពអយុត្តិធម៌មួយទៀតដែលខ្ញុំចង់ដែលខ្ញុំចង់បដិសេធនឹងថាទាមទារជាសិទ្ធិរបស់យើងណាមានខ្មែររាប់លានអ្នករស់នៅលើទឹកដីកម្ពុជាក្រោមទេដោយបារាំងផ្ទេរទៅឲ្យផ្ទេរទៅឲ្យរញយួនដោយមិនពិភាក្សាជាមួយភាគីខ្មែរណាខទី1ហើយនៅខទី2ដែលមិនបានស្ទួងមតិប្រជាពលរដ្ឋនៅលើទឹកដីហ្នឹងតើចង់ដូចចង់ខ្លាចទៅជាស្អីនៅចង់ភ្ជាប់ជាមួយប្រជាជាតិកម្ពុជាឡើងវិញឬមួយចង់ទៅខាងយួនអត់មានសួរអត់មានអីទេគឺដូចសម្រាប់ដែលអត្តនោមកណាអាហ្នឹងគឺដូចជាភាពអយុត្តិធម៌ដែលយើងមានសិទ្ធិត្រូវលើកឡើងចំពោះមុខមតិជាតិយើងក៏ចំពោះមុខប្រទេសមតិអន្តរជាតិដែរណាសេះអញ្ចឹងតើមូលដ្ឋានច្បាប់សពថ្ងៃនេះអាចនឹងធ្វើបានកម្រិតណាទៅបើសិនជារដ្ឋាភិបាលបច្ចុប្បន្នដូចជាអត់ទាន់បានធ្វើកិច្ចការក្នុងរឿងនេះទេបាទឥឡូវខ្ញុំសូមលើកករណីរបស់ព្រះវិហារបើសិនជាយើងចូលទៅលើច្បាប់អន្តរជាតិព្រះវិហារត្រូវតែស្ថិតទៅលើទឹកដីថៃទៅប្រកបហើយណាក៏ប៉ុន្តែមានលទ្ធិដែលគណៈការឡាអេបានកាត់ព្រះវិហារមកឲ្យខ្មែរយើងវិញពីខែមិថុនាឆ្នាំ1962កន្លងមកនេះដល់មូលហេតុតែមួយគត់ដោយសារថាពេលដែលថៃហើយនិងតរាំងគឺផែនទីគឺច្រឡំក៏ប៉ុន្តែពេលដែលចាប់ពីពេលដែលគូហើយយល់ព្រមទាំងអស់គ្នាហើយរហូតមកដល់ឆ្នាំ1954ដែលថៃជាជាព្រះវិហារវិញគឺអត់មានប្រតិកម្មពីប្រទេសថៃថៃក៏អត់ប្រតិកម្មជាជាព្រះវិហារក៏ទី1ក៏ទី2ថៃក៏មិនបានរញគ្រប់គ្រងជាផ្នែករដ្ឋបាលលើរញប្រសាទព្រះវិហារដូច្នេះគណៈកាអន្តរជាតិឡាអេបានកាត់ព្រះវិហារមកឲ្យយើងដោយសារថាថៃអត់ជាជាហើយនេះយើងគឺធៀបជាមួយកម្ពុជាក្រោមមុនសភាបរិង្គកាត់ដីកម្ពុជាក្រមទៅឲ្យយួនប្រគល់ណាព្រះបរមរតនកើតនរោត្តមសីហនុលោកបានសរសេរជាឈើលិខិតដើម្បីបដិសេធចំពោះប្រធានាធិបតីបរិង្គក្តីចំពោះរដ្ឋមន្ត្រីការបរទេសបរិង្គក្តីលោកក៏បានបញ្ជូនគណៈប្រតិភូជាន់ខ្ពស់ដោយមានសម្ដេចសំសានទៅជួបខាងគណៈក្រសួងគឺសួនកាបរទេសរបស់បារាំងក្តីដូច្នេះមុនសភាបារាំងបានអនុម័តច្បាប់កាត់ដីកម្ពុជាក្រោមទៅឲ្យយួនយើងបានបដិសេធថ្ងៃដែលបារាំងបានកាត់ដីកម្ពុជាក្រោមទៅឲ្យក៏ខ្មែរយើងណារដ្ឋាភិបាលខ្មែរយើងជាផ្លូវការបានបដិសេធ
năm 1954 ដែលគេរៀបចោលប្រទេសយួនមកប្រទេសឡាវគឺគេគីខ្មែរក៏បានបដិសេធនៅការបដិសេធដោយកម្ពុជាក្រោមដូច្នេះយើងបដិសេធរហូតរហូតទៅដល់សាធារណរដ្ឋខ្មែរក្រោមការគ្រប់គ្រងរបស់លោកសេនាប្រមុខដំណុលរហូតទៅដល់ខ្មែរក្រហមខ្មែរក្រហមមិនត្រឹមតែជាមជាមិនត្រឹមតែបដិសេធទេខ្មែរក្រហមយកទ័ពចូលទៅកម្ពុជាក្រោមដើម្បីរំដោះកម្ពុជាក្រោមដូច្នេះយើងបានធ្វើការជាមជាដោយកម្ពុជាក្រោមជាមជាយុទ្ធធម៌មកឲ្យខ្មែរយើង ជារៀងរហូតដូច្នេះយើងមានមូលដ្ឋានច្បាប់ដើម្បីជាមជាកម្ពុជាក្រុមទៅវិញទៅតាមផ្លូវទូតទៅតាមផ្លូវទូតណាស់អញ្ចឹងចំណុចចាប់ផ្ដើមពីរឿងផ្លូវទូតប៉ុន្តែតើអាចនឹងមានក្តីសង្ឃឹមប៉ុណ្ណាទៅអំពីរឿងនេះពីព្រោះថា6-7ទសវត្សទៅហើយអញ្ចឹងសង្ឃឹមឬមិនសង្ឃឹមអាស្រ័យទៅលើធ្វើឬមិនធ្វើទេបើសិនជាយើងមិនធ្វើយើងអត់សង្ឃឹមហើយ អញ្ចឹងគឺគេចាក់ស្ដែងបើសិនជាយើងធ្វើយើងខិតខំធ្វើណាពីមួយចំនួនទៅមួយចំនួនទៅមួយចំនួនទៅមួយចំនួនទល់ទៅដែរនៅខ្ញុំលើកឡើងករណីរបស់ប្រទេសអ៊ីស្រាអែលប្រទេសអ៊ីស្រាអែលជនជាតិអ៊ីស្រាអែលអត់ស្រុកពីពាន់ឆ្នាំចុងក្រោយឆ្នាំ1896អង្គការសហជីវជាតិបានកាត់ដីទៅឲ្យរងាជនជាតិអ៊ីស្រាអែលទៅនៅអ៊ីស្រាអែលឡើងវិញដូច្នេះការតស៊ូរបស់ជនជាតិអ៊ីស្រាអែលនឹងបានជោគជ័យចុងក្រោយ ហើយបើសិនជាយើងអត់ធ្វើអីច្បាស់ជាអត់ទុកចិត្តហើយយើងត្រូវតែខិតខំធ្វើហើយនឹងខ្ញុំសូមបញ្ជាក់ទៅទៀតអ្វីដែលខ្ញុំនិយាយឡើងទៅតាមផ្លូវច្បាប់ទៅតាមផ្លូវទូតដោយអហិង្សាណាគឺជាមិនចង់យើងជាសមាជិកអាស៊ានផងយើងជាសមាជិកនៃអង្គការសហជីវជាតិផងប្រទេសខ្មែរប្រទេសយួននឹងគឺជាប្រទេសសមាជិកនៃអង្គការមានមានគ្នាដូច្នេះយើងត្រូវតែបើកវិញវគ្គ អញ្ចឹងបើសិនជាប្រងថាបើសិនជាគណៈបកសង្គ្រោះជាតិមានលទ្ធភាពថាអាចនឹងគ្រប់គ្រងរដ្ឋាភិបាលទៅថ្ងៃក្រោយមានន័យថាប្រងនឹងចាប់ផ្ដើមពីចំណុចអ្វីខ្លះខ្ញុំនឹងចាប់ផ្ដើមរៀបចំក្រុមជំនាញច្បាប់អន្តរជាតិណាដើម្បីអីដើម្បីរកចំណុចណាដែលអាចនឹងតស៊ូមតិបានទៅលើឆាកអន្តរជាតិណាដើម្បីគៀមទី អញ្ចឹងគឺជារឿងជាជំហានដំបូងគាត់ហើយយើងមិនអាចនឹងខាតយើងទៅកាន់រដ្ឋាភិបាលហើយហើយទៅយើងយើងធ្វើចេះធ្វើចង់អត់បាននេះចាប់ដើមឡើងត្រូវតែរៀបចំក្រុមអ្នកជំនាញជាតិហើយនឹងយើងអាចនឹងជំនួយពីរោគជំនួយពីអន្តរជាតិផងដែរណាណាស់ មានបញ្ហាមួយទៀតមានការដែលទទូចឬក៏ការចង់បានការទទួលស្គាល់ពីរដ្ឋសភាដាក់ថ្ងៃ4ខែមិថុនាគឺជាថ្ងៃចងចាំនៃការដែលបាត់បង់ទឹកដីកម្ពុជាក្រោមតើប្រងយល់ឃើញយ៉ាងម៉េចអំពីការទាមទារតស៊ូមតិយ៉ាងនេះខ្ញុំគាំទ្រពីព្រោះយើងខ្មែរទាំងអស់គ្នាការដែលយើងដាក់ថ្ងៃ4មិថុនាជាបុណ្យជាតិ ពីការរំលឹកថាយើងបានមានការបាត់បង់យើងទទួលរងគ្រោះភាពអយុត្តិធម៍មួយយ៉ាងធ្ងន់ដូច្នេះនេះជាមូលដ្ឋានមួយដើម្បីធ្វើការជំរុញទៅទៀតដូច្នេះខ្ញុំសូមគាំទ្រនឹងនេះដែលយើងដាក់នៅបួនមិថុនាជាបុណ្យជាតិណាដែលទីនោះគឺយើងធ្វើយ៉ាងម៉េចរំលឹកទៅឲ្យខ្មែរគ្រប់ចំនួនថាថ្ងៃ4មិថុនាឆ្នាំ1946យើងបាត់បង់ទឹកដី កម្ពុជាក្រោមដោយភាពអយុត្តិធម៌បំផុតហើយនឹងយើងណែនាំកូនខ្មែរធ្វើយ៉ាងម៉េចឲ្យរួបរួមគ្នាដើម្បីធៀបទីទឹកដីនឹងមកវិញចុះណាស់ផងនៅទីចុងក្រោយតើបងមានបន្ទូលអ្វីសូមបងមានបន្ទូលខ្ញុំសូមនិយាយតែម្ដងទេថាបញ្ហាទឹកដីរបស់យើងមិនមែនជាបញ្ហារបស់គណៈបកសង្គ្រោះជាតិមិនមែនជាបញ្ហារបស់ខ្ញុំផ្ទាល់ខ្លួនទេ គឺជាបញ្ហារបស់ជាតិទាំងអស់ដូច្នេះគួរណាតែយើងកុំយកបញ្ហាកម្ពុជាក្រោមឬមួយបញ្ហាព្រំដែនយកមកឈ្លោះគ្នាខ្លះគ្នាឯងណាធ្វើយ៉ាងម៉េចឲ្យយើងរួមមតិគ្នាដើម្បីរងាដើម្បីធ្វើយ៉ាងម៉េចផ្ដល់ប្រយោជន៍ឲ្យជាតិអានឹងជារងាជាជំហររបស់ខ្ញុំហើយនឹងរងាខ្ញុំសូមបដិសេធទៅលើការដែលគេចោទខ្ញុំថាខ្ញុំទៅរោគសម្លឹកឆ្នោតទៅអីណាមួយមិនមែនទេ
បញ្ហានេះជាបញ្ហាជាតិណាមិនមែនជាបញ្ហារបស់គណៈបដិសង្គ្រោះជាតិទេត្រូវតែបងប្អូនជួយរួមជាតិទាំងអស់រួមគ្នាទៅលើមូលដ្ឋានស្វែងរកយុទ្ធធម៌ឲ្យជាតិយើងហើយនឹងឲ្យបងប្អូនយើងរស់នៅលើទឹកដីកម្ពុជាក្រុមចា៎សូមអរគុណច្រើនព្រះអង្គចាស់ស៊ីសវត្តធម្មកោដែលបានផ្ដល់កិច្ចសម្ភារជាមួយនឹង VOA ដោយសារពេលវេលាខ្លីប៉ុណ្ណេះសូមថ្លែងគំលាបងខ្ញុំសូមអរគុណលោកកាមេរ៉ាហើយខ្ញុំសូមអរគុណជួយអរគុណច្រើន ប្រធានបទទឹកដីកម្ពុជាក្រោមបានក្លាយជាប្រធានបទសម្រាប់ជជែកគ្នាជាថ្មីក្រោយពីការរំលឹកខួប63ឆ្នាំនៃការកាត់ទឹកដីកម្ពុជាក្រោមទៅឲ្យប្រទេសវៀតណាមដោយអាណានិគមបារាំងក្នុងថ្ងៃទី4មិថុនាឆ្នាំ1949សែសប្រាំបួនអ្នកតាមដាននយោបាយបានលើកឡើងថាការលើកឡើងពីការទាមទារទឹកដីកម្ពុជាក្រោមដោយអ្នកនយោបាយអាចធ្វើឲ្យ កម្ពុជាមានចលាចលខណៈដែលកម្ពុជាត្រៀមបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រនៅឆ្នាំ2018ប៉ុន្តែមន្ត្រីគណៈបកប្រឆាំងថាការទៀមទាទឹកដីកម្ពុជាក្រោមបានឬមិនបានអាស្រ័យលើការសាកល្បងបទយកការនេះរៀបចំដោយលោកសឿងភិរៈនៃវិទ្យុបារាំងអន្តរជាតិហើយវិទ្យុសំឡេងកម្ពុជាក្រោមសូមលើកយកមកចាក់ផ្សាយឡើងវិញជូនលោកអ្នកស្ដាប់ដោយតទៅ ការជជែកពីបញ្ហាទឹកដីកម្ពុជាក្រោមបានផ្ទុះឡើងវិញជាថ្មីនៅក្នុងសង្គមខ្មែរព្រះអង្គម្ចាស់ស៊ីសវត្ថុមេកាជាអនុប្រធានគណៈកម្មាធិការកិច្ចការប្រទេសក្នុងគណៈកម្មាធិការចិនត្រៃរបស់គណៈបក្សសង្គ្រោះជាតិបានមានបន្ទូលថាការទាមទារទឹកដីកម្ពុជាក្រោមបានឬមិនបានអាស្រ័យលើការសារល្បងទ្រង់មានបន្ទូលថាបើធ្វើគឺអាចបានបានឬមិនបានអាស្រ័យទៅលើរញ្ញាធ្វើឬមិនធ្វើ បានហើយបើសិនជាយើងមិនធ្វើយើងយើងច្បាស់ជាមិនបានហើយបើសិនជាយើងធ្វើយើងអាចនឹងបានហើយយើងត្រូវតែធ្វើអតីតព្រះរាជលេខាផ្ទាល់របស់អតីតព្រះមហាក្សត្រនរោត្តមសីហនុព្រះអង្គម្ចាស់ធម្មកោបានមានបន្ទូលបន្តថាគណៈបក្សសង្គ្រោះជាតិនឹងទាមទារមកវិញតាមការទូតដោយដាល់អតីតព្រះមហាក្សត្រធ្វើក្នុងករណីព្រះសត្វព្រះវិហារ គណៈប្រជាធិបតេយ្យនៃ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 ប
ក្រុមមេដឹកនាំខ្មែររាល់ស្ដេចខ្មែរមិនដែលមានអ្នកដឹកនាំណាឬក៏ស្ដេចអង្គណាបានទទួលស្គាល់ឬទីជិះផ្លូវការទៅឲ្យយួនអត់និយាយទេហើយលើសពីនេះទៀតគឺមានតែការតវ៉ាទាមទារប្រឆាំងជំទាស់ក្នុងការផ្ទេរនិងទាមទារទៀងតារាមិនដែលបានទទួលស្គាល់ទេអញ្ចឹងយើងគិតថាយើងចាត់ទុកថានេះជាទង្វើមួយដែលមិនស្របច្បាប់ហើយយើងនៅតែបន្តការទាមទារជាផ្លូវច្បាប់យើងនៅតែទាមទារបានជារៀងរហូតមកពេលណាដែលយើងមានឱកាសដែលយើងអាចទាមទារបាន លោកថៃសេដ្ឋាបានថានថាដូច្នេះហើយខ្ញុំសង្ឃឹមថានៅពេលដែលរដ្ឋាភិបាលមួយដែលចេញពីឆន្ទៈរបស់ប្រជាពលរដ្ឋហើយយើងក៏សង្កេតទីទៀតយើងរួមទាំងសេដ្ឋកិច្ចរឿងមមពីនោះយើងអាចនិយាយបានអាចធ្វើឬឡើងបានតាមផ្លូវអន្តរជាតិមិនខុសពីលោកថៃសេដ្ឋាទេលោកបណ្ឌិតច័ន្ទវិបុលអ្នកឯកទេសផ្នែកវិទ្យាសាស្ត្រនយោបាយបានលើកឡើងថាកម្ពុជាអាចដាក់បណ្ដឹងសារទុកទៅកាន់តុលាការអន្តរជាតិដើម្បីសាររឿងកម្ពុជ
dương ai nâu tè thử bán dương nắng dương ai đạo tiệm mình đang sạc tốt làm mấy ôi từ làm càng về chuyện được thử cả về mặt sao được làm vững từ được đấy nhỉ hết ho lý nhưng mà như thật thử bán về sạc từ đây cam được chia bán cắt từ bán cắt đây đôi rồi tháp ba là nạp chuyện ba là rắng đây là tính những cột cục không là không nằm bỏ mình đủ chấn hay ta cắt đây một tiết sau cứ thua lao là không tận tiệm nhiều bái mình nhìn thằng cô gái chụp mặt tập quạt đấy mà bên lúc hay dừng khơi tha và tham bị ba cầm bị chia rồi không bằng bên ấy dưới mình toàn mang thư bằng đăng sạc tốc từ từ là tàn để chia để miền sầm mặt thịt thông chiên và tài cắt cái đây là bảo là tham bị ba ăn nam chia ba ba đang phải như thế mà lại thì chẳng tam và tam tam cô gái chụp mặt ấy từ dưới chia qua tài từ dưới chẳng miền sầm mặt thịt thông miền thịt bên mình thằng ta đã bị mình đăng sạc chụp mấy là mấy ở từ là cả ការលើកឡើងខាងលើនេះត្រូវបានលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាច្រានចោលនឹងថាជារឿងដែលមិនអាចទៅរួចទេ
Parang ban bakul ban day cam chia krom day hai tak cuộc sáng sinh nước tại ở sài bãi đại nam mapon bồn đôi sài sập bồn buồn hai ban hai nhưng sập hia rồi bỏ giá phía parang nước ban anamat tại trong cày cứ cái thiên địa đây vàng song oyo rồi bỏ parang nước ban chính đây sầm rán muối ở anamat bắp nước cả anamat sập hia trong pi thanh nắng tới ở sài bãi đại có thể ăn nam hai tăng bình nông mao đó hôn mao đó kiểu như về học sập bồn ăn thấy mình miền រារីអធិបាលកម្ពុជាណាបានធ្វើការទេទឹកលើកង្វាគុំនេះខ្មែរកម្មជាក្រោមនឹងលើកឡើងថានៅមានលទ្ធភាពដើម្បីធ្វើការតវ៉ាលោកសុកអេសានបានហៅការលើកឡើងរបស់មន្ត្រីគណៈបក្សសង្គ្រោះជាតិពីការទាមទារទឹកដីកម្ពុជាក្រោមថាជាការឃោសនាបបញ្ឆោត តើតើវាមិនចដោយក៏វាគ្មានលទ្ធភាពដែរទទួលទឹកដីនឹងវាចូលទៅក្នុងសមាជិកអង្គការសហគមន៍ជាតិដែលគេទទួលស្គាល់ផែនទីសាធារណៈរដ្ឋសង្គមនិយមវៀតណាមរួចទៅហើយចេញនេះការលើកឡើងនេះវាគ្រាន់តែជាការឃោសនាយោបាយដើម្បីបោកប្រឆោតជាតិក្រមដូចជាក្រុមធម្មិកោនិងលើកទីម្សិលមិញថាគាត់អាចទាទៅវិញបានអរិនថាហើយទាទៅវិញនឹងខ្ញុំជួយបោះឆោតឲ្យតែទាមុន ខ្ញុំអោយទីហើយឲ្យបោះឆ្នោតឲ្យមុនដើម្បីបោះឆ្នោតយកសំលេងឆ្នោតឲ្យបានថាទីថាតាមក្រោយហ្នឹងមិនត្រឹមត្រូវទេបាទលោកយងពៅប្រធានលេខាធិការដ្ឋានរបស់ក្រមបណ្ឌិតសុភាចាបញ្ជាក់ថាមិនមានច្បាប់អន្តរជាតិណាមួយដែលឲ្យកម្ពុជាទាមទារបាននោះទេ បាទដោយសារតែកម្ពុជាក្រោមយើងឈ្មោះថាកម្ពុជាក្រោមដែរប៉ុន្តែវាជាទឹកដីអធិបតេយ្យរបស់ប្រទេសវៀតណាមដូចស្រេចបាត់ទៅហើយ ក្រោយពីយើងបានដឹងច្បាស់ថាវៀតណាមឯកភាពទឹកដីនៅ30មេសាឆ្នាំ75អញ្ចឹងការសោកស្ដាយទឹកដីដែលយើងបានបង់ជាយើងជាប្រជាជាតិខ្មែរយើងសោកស្ដាយដូចខ្ញុំក៏សោកស្ដាយដែរព្រោះថាបើយើងនិយាយពីខ្មែរអាណាចក្រអង្គរយើងធំណាស់ប៉ុន្តែខ្មែរបានត្រឹមតែសោកស្ដាយមិនគិតរឿងថាការពារអ្វីដែលមាន ជាតិឯកអត់សំទោសជាការពិតកម្មជាក្រោមយើងបានបងនេះវាទៅជាប្រទេសវៀតណាមដោយបានលើកខាងដើមច្បាប់អន្តរជាតិកន្លែងណាមួយដែលយើងអាចថាទៀនទាបានគឺវាអត់មានយើងមើលឃើញទៅវាអត់មានសាស្ត្រាចារ្យផ្នែកប្រវត្តិសាស្ត្រលោកសំបូរមនារាបានលើកឡើងពីប្រវត្តិសាស្ត្រកម្ពុជាក្រោមក្នុងរាជព្រះបាទជ័យជេដ្ឋាទី2យ៉ាងដូចនេះថាអញ្ចឹងជាជាតិទី2ព្រមជាមួយប្រវត្តិស្រីសកលចាប់ផ្ដើមដំណើរទំនងតទៅជាមួយនឹងអាណាចក្រនៃទីក្
nâng miếng tật đây cam chưa cam tật này là dùng pháp hiện thằng ấy nhé cứ tật đây sầm đo tật đi về công đoạn này chứng tật đây chứ nâng miếng ở tật của rước ổn á ở toàn miền lệ thần nạn này ca phật đòi ao rước của miền lệ thần nạn này ca bắt bom thế nâng không sụp máy phật bom chơi chơi thật thì pi con tai ai cái sao hấp rock mai cái đấy ai cái sao lục trần nghĩa được ai cái sao đầu tiên mới chuẩn mướn ai cái kết chuẩn mướn nhất trong hà nâng pi nút miền tây nâng nông là o chỉ mới nâng hà nam này chỉ còn vẽ máy bàn ăn này nha ประเพณีขมายบานอันนี้งานเอาเมียนกาตั้งโต๊ะเอาเมียนกาตั้งกลุ่มหลังดังไปช่วยกิจการมวยจุ่มล้นซ่าหรืออย่างในการสนับสมโดยสาธิตเมียนตุนนท์ละอ้อเราเวียนขมายในอาณาเป็นลูกจึงสมพิจัยได้เหมือนเมนตรายบานพอดได้เลยสมิตาปิยัดปีสมพิจัยได้ขมายดังไปโยกปนได้จำตัวมันเฉยยิ่งได้ให้คนนั้นตั้งที่ยิ่งลูกศาสตราจารย์สมบูรณ์มานาราบันทามทาง จึงมาตุลุชนะบุกป้อนปรำบุญรอยสายสมบูรณ์คือเมียนตุ่มเนี่ยตุ่มน้องทำไมมวยตีแต่น้องตัดน้องกาเตรียมตีไอเดรีดน้องตัดน้องกาปรังไพรเราบอกทำไมยื้อน้องกาเตรียมตีไอเดรีดริชเชียนตัดน้องกาบังการบ้านในกาบังตัวกาปลาบังตัวใส่เบรบีนั้นทั่วเมียนทักบัดบ้องหนึ่งโครมตัวตัวสกอลในออมไลน์ไลฟ์เบาได้หายจากสายเบาได้ในปรังตัวสกอลหนึ่งตัดน้องเอากากรุกรงใช้เหมือนเหมือนบ้านตัดน้องเอาได้ที่ไหนอ่ะเอาเมียนกากรุกรง รุกรงในตึกใดตึกอันหนึ่งได้จิตตึกใดกูสั่งสิ่งอุปกรณ์บ้านโลกสกอตแลนด์เนี่ยน้องเปียกกระนาปะประชาชนกัมพูชีบันทลายท่ากาเตรียมเตี้ยดาลึกลางกันลองมกคือกรอนตาจีกาสายเต้ใต้ขมิ้นและกระนาฉบับการเลือกลางตัดเตรียมเตี้ยได้ปฏิบัติงานพิจารณาของหลักสัพพมัยชนะมันนี่สู้ตลาดตะเพียบตะเตี้ยบ้านที่ไอสู้ในตลาดการนะในเกมเมียนสมัติเกตตัวเตี้ยดำไปยืนประเด็นเตรียมเตี้ยนอก มีอดมีตลาดการนะที่มอเตอร์ตัวเปียยืงให้ยืงแค่ใส่ทัดเตรียมเตียนเอามีนสุดเตรียมเตียนเตรียมเตียนสุดนั่นเตรียมเตียนบ้านอะไรจะไปกลายที่
ອັນມີລັກສະນະອີ່ຈັບໃນການຊິກະເຕຈຸດດໍາໄປຕໍ່ອົາຕະລາການອັນທີ່ຈັ່ງຫມົກມົນອາໄຊໃຫ້ເຮົາອັດມີລູກຍົງເປືອບັນທານຖ້າການຕຽມຕຽຕຶກໃດກຳປູເຈຍກ້າມຄືຊິການລົດກໍາດາວຫນ່ວຍດັດຖືឲ្យມີບັນຫາຊີດນິຍົມກາດຫຼັງໃຫ້ອາດຖືឲ្យປະເທດມີຈະລາຈອນຈັ່ງການຫຍັງບັດກໍາດາວຫຼືນັ້ນຫຼັງໃນຖ້າ ធ្វើឲ្យយុវជនមួយចំនួនហាជនមួយចំនួនដែលបានយល់ពីប្រវត្តិសាស្ត្រថ្មីថ្មីហ្នឹងមានការទូកគ្រប់គ្រងបញ្ហាជាតិនិយមបញ្ហាជាតិនិយមកាលណាទូកគ្រប់គ្រងទៅវាទៅអាចជ្រុលតែខ្ញុំថាអាចជ្រុលទៅវាធ្វើឲ្យមានប្រទេសមានចលាចលនេះហើយដែលយើងបារម្ភពីព្រោះវាគៀបបោះឆ្នោតបន្តិចទៀតទៅបោះឆ្នោតសភាកាលពីពាន់ដល់8អញ្ចឹងអាចនឹងទៅជាគេហៅថាប្រធានបទក្តៅសម្រាប់នយោបាយក្នុងការបោះឆ្នោតហ្នឹងអញ្ចឹ
ដោយគ្រាន់តែព្រះអង្គលើកឡើងពីការទៀមទាការពុជាក្រមនោះតើយុតិធម៌នៅឯណាចាយល់ឃើញខ្ញុំមិនអាចនឹងអធិប្បាយបានទេសំណួរសួរថាតើកម្ពុជាយើងហើយនឹងខ្មែរយើងមានសិទ្ធទៀមទាយុតិធម៌ឬអត់តែប៉ុណ្្នឹងដូច្នេះបើសិនជាការទៀមទាយុតិធម៌ជានយោបាយជាពិធីធុតខ្ញុំទទួលមិនអាចនឹងរញមិនអាចនឹងបដិសេធទេ បើកត់ចាប់ពីថ្ងៃទី4មិថុនាឆ្នាំ1949មកដល់ថ្ងៃ4មិថុនាឆ្នាំ2017គឺជាខួបហុកសប្រាំបីឆ្នាំគត់ដែលអាណានិគមបារាំងបានកាត់ផ្ទេរទឹកដីខ្មែរកម្ពុជាក្រោមដែលមានខេត្តសរុបចំនួន21ខេត្តទៅឲ្យប្រទេសវៀតណាម ជាការកាត់ធ្វើឡើងតាមច្បាប់របស់បារាំងក្នុងឆ្នាំ1946តាមឯកសាររបស់សហគមន៍ខ្មែរកម្ពុជាក្រោមទឹកដីកម្ពុជាក្រោមមានផ្ទៃដី68,8965គីឡូម៉ែត្រក្រឡាហើយបច្ចុប្បន្នមានប្រជាជនរស់នៅជាង14លាននាក់មានវត្តអារាមពុទ្ធសាសនា 566 និងមានព្រះសង្ឃខ្មែរជាង20,000អង្គគង់នៅពេលថ្មីៗនេះលោកប្រាក់ស្រីវុឌ្ឍជាប្រធានសហព័ន្ធខ្មែរកម្ពុជាក្រោមនិងលោកសឿងសម្រេចជាទីប្រឹក្សាសហព័ន្ធខ្មែរកម្ពុជាក្រោមបានបំពេញបេសកកម្មនៅទ្វីបអឺរ៉ុបដើម្បីចូលរួមពិធីខួប63ឆ្នាំថ្ងៃកម្ពុជាក្រោមស្ថិតនៅក្រោមនឹមអាណានិគមយួននិងចូលជួបមន្ត្រីសិទ្ធិមនុស្សនៅក្នុង សភាអឺរ៉ុបដើម្បីជម្រាបពីបញ្ហាសិទ្ធិមនុស្សនៅដែនដីកម្ពុជាក្រោមតើតនេះសូមលោកអ្នកស្ដាប់ភាកបញ្ចប់ដែលលោកថាច់វឿងបានសម្ភាសលោកប្រាក់ស្រីវុឌ្ឍអំពីលទ្ធផលនៃដំណើរបេសកកម្មនេះដូចតទៅហើយរឿងបញ្ហាមួយទៀតគឺចកាដាំខ្ទឹមជាសិនខាត់ខ្លះបាទខ្មែរក្រោមក្រោមពីទៅស៊ីឈ្មោះបាញ់ដាក់ខ្ទឹមខ្ទឹមសនឹងយូនចកាខ្ទឹមដាក់ខ្ទឹមសនឹងពេលណាបាច់ទៅដកពីចកាមកគេទៅ គេយកទៅដៅណាចង់ក្រឡាបាទអាចិត្តខ្ទឹមនឹងផងឯទី2ហ្នឹងអាថ្នាំឯគេបាញ់ទៅលើអាខ្ទឹមដើម្បីកុំឲ្យខូចហ្នឹងបាទគេចង់ជួយតាមចង្កោមចង្កោមមិនដាក់លក់មកទៀតហ្នឹងបាទអាថ្នាំហ្នឹងធ្វើខ្វាក់ណែយថាខ្វាក់ក្រាំមកពូជមកតាំងពីអាកូនក្មេងបាយរូបថតហ្នឹងឯងស្អាតទេហើយថាអ្នកស្រាវគាត់ខ្វាក់ណែអស់ធ្វើឲ្យស្រាប់ហើយមានលុយវ៉ៃហ្វាយជួយហ្នឹងអត់ទេសំយល់ដល់អញ្ចឹងរឿងបញ្
ហើយវត្តកាន់តែខ្វះខាតដោយសារអ្នកស្រុកគ្រោះមានលុយណាស់ជួយវត្តបាទហើយបញ្ហាទីវត្តខ្លះមានពណ៌ស្កំស្កៃពណ៌ក្រហមដូចមានទឹកប្រាក់ខ្ញុំថាប្រែខ្លះវាល្អមួយវត្តអត់ល្អស៊ីខ្ញុំថាវត្តជាង 그러니까วัดนี้เจบ่เกณฑ์น่ะอาจจะที่ข้างใต้มือกว่าทบโบราณก็ต้องวัดอายุประมาณกว่าฉน้ําให้อะแล้วพวกยวนนี่ที่ไปโจเอายืนนึงใบวัดโบราณนึงเจ้าแท้ที่จักสิมองจักไอ้เถื่อไอ้นั้นเวสะอาดได้จักสิมองให้ปะแต่บ่ใหญ่ปีอาคนที่สิมองก็เบิ่งอันนั้นน่ะตำหลายมันสบายได้ชื่อใบนี่คนจังว่าโบราณเด้อ้ายมันยังท่านั้นเวเจตำนานประวัติศาสตร์ข้างใต้มันนึงมุ่นยวนให้บางที่สู้ท่าเจ้าไม่บ้านท่ายืนมาจักนะยังท่ายูนนี่เจ้าจังท่ายืนสิจนปั
cho lo cam của tại trong cắt tam chồng ba nó chặt chồng ba của cha ví dụ chồng ba sát tập vật thì kém thì cũng vui hay không ai mà nói tam chín năm sát tập vật thì vui tam chín vẫn ba cũng tiêu là như ly dương này là có công khai ok mà vô là cái vô đó nhưng thà lấy đi sống ao cái kia sập bìa rộng kẹt tôi từ
องค์การยูเนสโกหรือองค์การสหประชาชาติในมีประเด็นการทำลายเซกิอาชาถ่ายภาษาประทบโบราณซาโบราณหรือภาษาโกวัตซาประเวียสันองค์การกินมือตกเจ็บไปแจกกับคนอังกฤษจิ้มสมัยที่จงเป็นประเด็นในการที่โกมือวัดอารามจัดช่างแม่อายุรอดก่อนช้ำสมัยที่ช่วยไทยกาปีดักดักบอดนั่งเจ็บไปแจกกับคนอังกฤษจิ้มคนนั่งเจ็บมันจะรู้ในประวัติศาสตร์การกฎหมายทำไมกล่าวมาในมันอยู่นั่นให้เนี่ยไงแกการจราจรเฉลิมนั่นเองที่มันต้องไอ้สารชั้นชุนในเรื่องแบบกระปุกตะกัดหลังโดยจีคลองทวีจูงกระตะแบงเจดามไอหนึ่งวอดเมย์แบงแต่จนจีดยูนกีส่งตัวรุ่นอปดาซอนอะไรนั่นกีบานอยู่ตึกในบ่อวอดนั่นคือจะกำสัตว์บ่อเก๋ไอโดยจีวอดสโลงนกแคลงเจดามภาษาปอนมินเลกปัญหาปุ๋ยนึกเชื่อมันจุ่มเรียบด่างตีเย็นกระดาษปลาตะปูเย็นเมียนตกไทยเย็นก่อนในใจไปดูประวัติศาสตร์ภูมิศาสตร์ช่วงในใจแต่ตัวหนึ่งจำเป็นสำคัญของอังกาสารเชิดในตัวอาภิวัตในตำบลกำเจกร้องให้ลูกเส้นสมรักได้เชี่ยวลองปลุกปลุกซาเย็นบางทัวร์สิบเดือนก้าปีในปฐมบุรีนี้นั่นนะแต่ตัวหนึ่งวัดในแปลงในกรุงตีบุญในภูมิทางภูมิภูเจียมซาโดนสังกัดแต่เดี๋ยวสรุปกับปุ่มสปีนขายประกันไอ้บ้านมีทอดลูกผีนายนั่งแบบตาวอดนั่งยุ้นส่งกระหลงจมวยนั่งตลาดกายุ้นนั่งกำมาบ้านยุ้นเปลี่ยนจากเดี๋ยววัดตะบงมาส่งเลยนั่งกัดจากเดี๋ยววัดให้ไปเจ้าท่าจมวัดเดี๋ยววัดไม่ก็ขมายมันส่องแต่เอาตื้อตกเจ้ากลายมีโตมีตากลายเกาะมอยเกาะไอ้นะไอ้เงาเงาโจธาตัวไปมีขมายนะหรือบอกวัดกันติดกุมเห็นโจได้หลายบาทตัวบอกยอดใดทางยอดใดวัดมาเธอเตรียมสบายที่เราจะต้องบางเชื้อใดขมายสุดเป็นกรอนนะมันได้แต่ยอดใดวัดปัญหายุ่งอยู่แบบขมายนี่ไปยอดใดเราเลยส่งกลุ่มนี่แต่ยอดใดวัดได้วิ่งจังรอเรื่องเบอร์เงี่ยวไปประซองมากรองจังบางยอดรูปเอาแต่งอ่อนนั่นตัวแบบเกย์ในวัดมีเปียงนะอีปีแต่ตัวหนึ่งคราวที่วัดโชว์ขายประตูเปียงนั้นมีรูปทอดในอายุนบางอาลันทำการย้อมบอกย้อมค่าร้านบอกนั่นเหมือนเวียเงินเวียนนี่เนี่ยเวียสตาร์มีชุบใบเราทำบาลีกุ้มนี่จังหวัดพลายก็มาอีกที่เจ้าด้วยเต้าทางสมบัติเสียบัดบกเลยให้เวียสัญญาทางไปซองยังเธอยังทางไปซองแต่เธอเป็นแหลกนะโดยขมายังเหมือนเธอเวียนไปอยู่เนี่ยนะให้เวียนเปลี่ยนบ่อไปนะบัดแล้วก็ตอนเธอเอาที่เจาะตาเมื่อมันให้ลูกหลายสิ่งที่ได้ยินเนี่ยปัญหาไม่ติดคือสระกูสระกูนั่นคือเชื่อสมบัติวัปปะทอหรือบ่าขมายกรรมชีกรรมยังเคยนะการเดือดปนบทจุ่มเรียงการเดือดปนกองน้ำเอาไว้สิ่งใดคือจริงพี่โยกตึกตะเพียบสระกูนึกจำนะเราดูสระกูตรงเจียโกกรีนสวดหัวหายอ้อยยังมือตามรูปเพียบตัวยังเคยสนอนะสนอหาอะไรงามตาเกย์สมบัติบกทอร์บอกทำไมการเจียครับถ้าสหปอนยังมีกลุ่มรุ่งต่อว่าหนึ่งไม่ดักสระกูนึกตรงเจียสมบัติภูมิปัตรบอกอันตรายเชียบบางยังยังบางขนมอาจจะซาเยื่อในทางภูอยู่จนสับปนมาการมีกรองในแต่โตวานในองค์การสาธิจิตในกรุงนิวยอร์กก็บางหลังเธอสำหรับถ้าเดี๋ยวอาจจะซาไปเปรียบกันได้ส่งเอาองค์การยูนิสโกได้ในแต่ซาไปเจอกับพวกโบราณนั่นนะบางทีไม่จบตอนจุยจับจังหนึ่งตกเจ็บไปเจอกับพวกอันตรายเชียบสระกูมันก็ปีสระนำมกกอบอดการยังตั้งกอบอดยังเคยอยู่กอบอดกับปู่ใบดำทั้งน้องที่อยู่สมาวด้วยคงตึกในมีนผลึกในนี้นะนั่นเป็นจังที่ทางบอดสังจีตังจะงอนสองกอบอดไม่ใช่สักกูก็มีจังนะไอ้สองอาเกียทำไมจุยไทยแต่ซาจีสมบัติโบราณทองที่เราเยี่ยงยืนใหญ่ครุฑไอ้ยืนอยู่เหมือนกลายยืนด้วยปั้นตาบ่อยยืนปั้นลอยสบิรกเราทาบ่าวจัดจีตโตว่าตั้งองค์การสัจจีเวียบาเกียนยุทธ์ได้สาเวียดส่งจุดมุ่ยปีอ่อนกระจิบปัญหามุ่ยทิศขมายกรรมเชียกร้องคือเชียมจัดสระคือเชียมจัดตึกใดแดนใดกรรมเชียกร้องระบายยืนเชียเรื่องรอชั่นน้ำยุ่งจนระบายยืนแต่งแต่โตทลายการองค์การสับจิตเชียดดังใบเตียนเตี้ยสึกจิตจนเชียดดัง
រដ្ឋាភិបាលយួនរហូតមកដល់បច្ចុប្បន្ននេះມັນຕອນបានទទួលស្គាល់ខ្មែរកម្មជាក្រោមគឺជាជនជាតិដើមឡើយទេក្រំតែទទួលខ្មែរកម្មជាក្រោមគឺជាជនជាតិភាគតិចនៅនឹងដែនដីកំណត់របស់ខ្លួនតែប៉ុណ្ណោះតើសហព័ន្ធនឹងលើកយកបញ្ហានេះទៅជំរាបដល់ស្ពាយរបស់នេះណាឬនឹងបាននិយាយលោកថៃរៀនពេលនេះបើកឆាកដំបូងនិយាយទៅរឿងហ្នឹងហើយខ្ញុំបន្ថែមទៅទៀត ខ្ញុំថាយួនវាឲ្យប្រើថាខ្មែរក្រោមជនជាតិភាគតិចនៅប្រទេសវៀតណាមយើងប្រាប់ថាខ្មែរក្រោមជនជាតិដើមហើយយើងបញ្ចូលគេថាជនជាតិដើមយ៉ាងម៉េចជនជាតិភាគតិចយ៉ាងម៉េចយួនវាថាជនជាតិភាគតិចបានន័យថាយើងជាជនអន្តោប្រវេសន៍ទៅសុំគេយួនចូលណាចំនួនតិចហើយជាអ្នកបញ្ញាស្អែកទៅសុំគេចូលកម្មហើយយើងថាយើងជនជាតិដើមបានខ្ញុំថាជនជាតិដើមនេះពួកយើងមិនមុនយួនមិនតមានយួនពីដើមមានតែខ្មែរ ខ្ញុំថាជនជាតិដើមនេះពួកយើងមិនមុនយួនមិនតមានយួនពីដើមមានតែខ្មែរអានេះអាណាចក្រចម្ប៉ាហើយប្រទេសចិននឹងដល់ចំណាយយួនគឺជាខ្ញុំក៏ជាចិននឹងបាយក្នុងការយួនណានេះបាទអញ្ចឹងហើយដល់គេប្រើពាក្យហ្នឹងស្ដាប់ពីក្រៅវាមិនដូចតែមិនធ្ងន់ទេប៉ុន្តែបើគិតពីជំរឿខុសគ្នាខ្លាំងទាំងមួយម្ចាស់ទឹកដីហើយមួយទៀតជាអ្នកជនអន្តោប្រវេសន៍មកសុំគេនៅបាទអញ្ចឹងខ្ញុំប្រាប់ឲ្យអង្គការសិទ្ធិយល់ថាកុំឲ្យជឿ
Australia, chân chết Aborigine, New Zealand, chân chết nơi Canada, chân chết India, bài gõ là Native American Indian, nơi bởi tế Amrit, nơi bởi tế xuyên xinh. Cái cổ rốt sở thị chân chết ổn này, nơi cổ rốt mình chân chết. Nơi, ai dũng, để chân nhạc trong ác tử lê khá, nơi không ổng ca sở thị, sở đầy bị sở thị chân chết đau. Đã kê bà ca cao chân em kì phôn phụng tử. Ai bị ổn cổ rốt, để chân ấy xong hỏi kê dô lưng nâng ta kiếp dòng con dũng, ta tử tù hồn sủa, ta mai có ổng chân chết đau. Ở chân chết đám tới bắt đầu thì ở vấy đến những ông ca sạch chết kì tổng đại dụng ở tới tù sổ đó. Ở chân này dùng về nhà cho bạn con hay dân ta bởi vì bị chủng luôn. Dương về tạch chân luôn mẹ, bởi dụng này cài dập liền nè. Nó, bố khám ai cổ mà rồi liền nè. Khám ai cổ chất đọc liền nè. Bởi ta bởi kết bị những chủng luôn, bởi ta bởi kết bị côn lập thiên bình khám ai cổ kia chiên mà chạm đấy là dụng kia chiên nè. Nhông mà sống đây khám ai tôi sẽ dụng đây khám ai mọi người. Dương chiên mà chạm đấy sẽ ประเด็นจุดคุณอารมณ์ใส่ประยุทธ์จิตติกรกอารมณ์นี้ยังเกินท่าสหพันธ์ปล่อยยังบานเลือกยกนกปัญหาจิตจรรย์นุ่นเด่นในกรรมเชียร์กรองสหพันธ์คือตั้งดันอย่างจุบหลอกหนึ่งเยอะอย่างจุบหลอกปีปัญหาในกลุ่มเด็กเกิดเมลางนุ่นเด่นในกรรมเชียร์กรองหนึ่งตกลุ่มบ้าระบบ ขมายกรรมเจียกรรมในกลุ่มในจุดแต่เราทั้งไงต้องบรรทบปีการเลือกกลุ่มปัญหาต่างๆจุนต่อสเปียร์รบแต่สเปียร์รบบานฉลองตอบอย่างนักล่าให้สาบปนว่ายืนหนึ่งเงินสังคมจำนวนประมาณเพียงร้อยแดงปีสเปียร์รบได้เกี่ยวยิงเป็นของนี้มากยังเงินสังคมจางที่ป่วยคลินตัดจัดเกเรมาสระกา เป็นโยรมอยเย็นไปจับลองยิงครั้งไอ้ที่ปีแต่ดังท่าเปียตาสเปียร์รบนั้นคือใจมาปีสากุมรบสากุมรบคือเจี๊ยบรรดาประเทศนอรบมาจำนวนท้องเป็นโจงเนี่ยเจี๊ยสมบัติเปียโนตอนยังเต้เบอร์ใหญ่ปีนึงน้ององค์การสับเจี๊ยจุดตัววิ่งสากุมรบนั้นเรียนจำนวนประเทศบอชนาวจานประเทศมวยมาสลับมันจังประเทศเพียจันประเทศเรียนประเทศโปรตุเกสก็บอมบานมาสลับชนาว ประเทศโตกับบางสลับชนะสารรองริบบางสลับนะรัสเซียกับบางสลับแต่สังคมรบมันมาสลับเลยมาจังเกาเนี่ยประเทศมุ้ยบางมันมุ้ยจังไอสเปียร์รบนั้นเด้งงัดออกมาจุกนั้นคือคิดต่ำนานไอประเทศต่างๆนั้นไอเกณฑ์จับดามประชุมไอซาแต่ประชุมไอรัฐบาลมุ้ยมุ้ยนั้นจับรองดึงนั้นไอต่อไปเกณฑ์ต่ำนานเกณฑ์จับไปจอดจ่ายหมดที่เวียดนามไปดูสกิลนู้นคือเกณฑ์ในเยอรมันแต่ยังยังรอไอซาเกณฑ์ เรื่องมวยเทียบในเรื่องในยุโรปคือถ้ายุคช่องสนาไอ้สับเพียรรบนั้นจะต้องเติมกับทางบาลในสากลรบในมวยเดนมินจนเจ็ดเกย์เดนมินกรมพลทมทมในการทำบริการในชมรมคอร์ปอเรชั่นนะเติมวินิจยกตุ้มอย่างทมทมรอความเป็นตลาดในประเทศเวียดนามลงจากนั้นส่งไอ้สับเพียรรบนั้นรับเติมเนี่ยอ่อนนั้นถ้าเอาเป็นเด็กบุกอ้อมถ้า
kê dương bằng tờ lê răng ấy, cao này kê tờ ổ xì tờ chùm bốn ấy nè. Còn ta ơ kê thơ mách đã xong kê tờ lô thao ba luôn không? Còn ơ chi chôn thơ ba mai cầm. Bà sân là chi chôn thế xong ơ kê thơ mách à, lô lượng lộ à, viên dục thơ mách chạy màu vĩnh. Thơ mách nè, vui à, ca bằng lỗi nè khôn hàng à, miệt tra sử dịch nhà đấy. Cũng muốn bỏ tờ tờ đó xí. Mình tờ lô xì bởi tên á thì tìm chi chôn thơ ba đã xong kê mà. Kê ta kê nâng dô lương tờ xa kê mần xong này dài thế. Trong nên sự cơm chẳng phải quý chập biết ông đấy thôi vì have nothing to lose. Và dân mình giấy ok mình đang nhấn tay vào giấy á vừa kê mình chuối có vật đôi ta thì muốn và ta sẽ không tha kê là chuối ai dối vì là nhựa bụi chẳng mũi bò tê kê sạc cùng rộng mũi trơn vì trong do các ba luôn mà lo chặt là xong các mai bây buôn ong đi lại sau bây buôn nét đã cốc khát được bây buôn nổi liền là đấy mà nét tha tầm nào mà liến cô trong nhịp đồ đó nè vừa chắc mình bởi đấy lục xong nhưng tranh bình ấy lúc tớ cao thì đã phân phu những bản chụp và sắp hiểu rồi ta miền bản chụp ông can là cầu thì sắp hiểu rồi mình đã thế bạn ba những bản chụp ông ca vui thì ôn nữa đến kia chơi tại chỗ luôn cho mùi giống đấy nhưng từ sài ca ao tập pi nó mất mà mặc lại thì mùi nghe cho chấm này cái bóng ôn sự mai chụp ca nấu bát tê của Italy nấu bát tê Hà Lan miền bản tôi chưa luôn chưa mùi nào sao còn để dừng lại thì bạn hiện tại tập bốn ngày thì buôn khai miền tây nát tới ngày tết thì ở nơi có thể bảo đảm để Paris nè vợ à bột thì buôn bạn bột thì buôn mà ở đó ngày tết cao nhá ở lẩu mặt bên ngay hiện tại sẽ phía rộng để đi cùng Brussels để bây giờ pi ngày cao mà hiện tập lọt tới Italy ai bạn thầy thầy bị thì còn cũng lực khu bạn còn thực đây mai cầm chiếc cầm vọt chua vọt gì là cái vọt đẹp mấy khai mà làm là khai Monta và đây là Italy mà khai những nơi chân vọt này mà ai bảo ông tham ai nâng tham ai cái đó ba mà chua luôn ba hai chiếc học sập từ chặt sập nhẹ thì các bạn tay sập nhẹ này mà hay nhưng mà tôi chỉ muốn ta tách bàn tay chúng tôi nơi đồng bọn nóng tráng được tráng tay cái nẹt óc như nó máu thì chạm vào lòng cái này khi ông mang bình dối đó có bọc cái bài kẹt tôm là lương bà nhà tùng chiệt không ai cái đó là mình bỏ thiêu lương cỏ của bọn chân đi tùng xa xa mà cả nát này của bọn to xuống Việt Nam nhỏ mấy hay mạch bàn dương tại lực tùng tùng bay bỏ thiêu lương cỏ mặt lực và sản cỏ bọn tùng tùng chiệt này bởi tích mà nhưng bởi dối bị bởi chạy tích mà lời ca tu để ta thư thay đổi chẩn đánh mà dân lực tổng chức mai tới dân ác bán châu chụp ông ca sẽ bị chết tới sẽ phía rộp tới nóng kia mọi dân chối đấy bởi dân tình dây dọc mai các bởi kia miền tụt miền ấy nên tầm nào là ta bán đường dây miền dọc dân chắc thể lực tổng chức cầm chìa cổ hay bởi dối bị bà nha qua đà đám khám ai kia đâu mất bán chắc cầm ai bán ổn khám ai nên cầm bởi chìa nên ta để ta tích tôi ta mất bán khám ai kia đâu chết chóng bằng bay thì bạn thì phụ về dọc mai thì chồng ở luôn được chỉ cần một bát để dưỡng trẻ phẩm bài chỉ cần tránh tâm thái những cái trai cái tiếp là chúc bạn sống đẹp dưỡng trẻ lành bây giờ tháng tiền là số khi dưỡng lương chúc bạn một ngày khi bài chất thì còn tôi hai cái xong rồi dưỡng năm cái đó tới mà sang tiếp nếu khi dùng bài tàu Brazil là chặt cam bị chia mình mà đó được thằng ngày tìm mà phải buồn đấy tìm mà phải buồn đấy cứ hôm nay cam chia cầm đầu Regina chắc Campuchia bàn bờ rốt thua căn tìm việc căn túc bắt bóng Campuchia Krom nguồn học sắp bằng bài chân nằm lòng hỏi nó. Nhưng dự kiến khuyên thà dù chân khám ai Campuchia Krom rung thằng dù chân khám ai mình tự chất bố khuyên trôn là hốt đo dốt bắt chùm riêng là bó xa nạp bòn tự chì riêng là hốt đo xâm liếc bằng bẹt nó còn mình tông bây bò rồi bò khám ai Campuchia Krom như thế này. Thế nào này cứ thay dương khơi tự chất rồi bỏ dù chân nó cứ phục vụ chân chọn đăng ẩm bi tục sau rồi bỏ khám ai cầm chìa cọm sắp rút bệnh giả rồi bỏ hay rồi hốt nạc lắng cứ thay dục tông bây bỏ năng dục bất nô lử thăng ngạc bất nô lử một tiền ta trong bà ca ní xa hạp bỏ những miền trầm nạc ở rộng bệnh nạc lắm bà nhóm chạp ở rộng khăn bà ấy mà mang chỉ lực tìm môi đi bà
ແລະເປັນສັດມີສະຖານການຕັ້ງຕັ້ງທາງພ្នែកນະໂຍບາຍການບັດຊ្នោតການປີອະນາຄົດນະສຳນັບປະສົງໂຕຈິດຈຸດນະປະຈຸມແດງມັນຈອດສໍາລົງເຮື່ອງສັນລັກຊ្នោតນະມີການຕັ້ງຕຶ້ງປະຕິກຳເປັນທີ່ກົມໃນສົກຄະມານເລື່ອງຄວາຍກົມພົບພາສາໄດ້ໄດ້ສາຈໍາថ្ងៃ 4 មិថុនាទីក្រុងភ្នំពេញប្រកាសថាខ្មែរប្រសុំដីយូននៅបាទបាទមិនយូនចាត់អីកម្មជាកូនពេលហ្នឹងចំពេលនឹងស្រុកខ្មែរកំពុងតាមតឹងរឿងមិនសប្បាយចិត្តរឿងហ្នឹងបងបានទទួលបាតកម្មនឹងពេញនៅមុខទូយូនហ្នឹងឯងគាត់ដល់ទៅជឿយូនទៀតបាទហើយតមកទៀតហ្នឹងអាការទៅធ្វើហ្នឹងគឺខ្មែរទូទៅបាទមិនមានតែខ្មែរក្រៅណាខ្មែរក្រៅតិចតែខ្មែរ កម្ពុជាយុវជនយុវតីច្រើនមែនទេលើកទង្គិចខ្មែរក្រៅមានលៀតផលទង្គិចនៅក្នុងផលទង្គិចខ្មែរក្រៅឥឡូវនេះយើងនឹងចាប់ដើមម្ដងទៀតណាបាទហើយថាជានឹងសន្ទុះលើកមុនទៀតព្រោះវិការបោះឆ្នោតឆ្នាំ2018កំពុងខិតជិតមកដល់ហើយយើងទៅតាក់ទងនឹងរឿងបញ្ហាជាតិបាទព្រោះខ្មែរនៅស្រុកខ្មែរអ្នកដែលស្រឡាញ់ជាតិហ្នឹង គុកគណៈបកគេសេគណៈបកសុគ្រូជាតិហ្នឹងមានការតាំងទងយ៉ាងខ្លាំងវាមានការបញ្ហាយូនលោកដៃរដ្ឋាភិបាលយូនលោកដៃចូលក្នុងរឿងសុខស្មារណាតាមរឿងបោះឆ្នោតតាមរឿងចំណតាវអ្វីគាត់ច្បាប់តាមពីរឿងយូននេះមានសិទ្ធិនៅផងមានសិទ្ធិបោះឆ្នោតខ្មែរក្រមដែលអត់មានអតីតសញ្ញាបានមានអីគាត់ដល់រឿងប្រគល់ព្រំដែនខិតកុសច្បាប់អត់ដីសម្បត្តិហ្នឹងមកសិតតែចំណុចដែលកដៅកុកហើយចំណុចរសើបទៀត បាទចឹងហើយនឹងហើយជារឿងមួយដែលធ្វើឲ្យនឹងអ្នកមិនសប្បាយចិត្តយូនហ្នឹងបាទឥឡូវហ្នឹងគេផ្ោះតាំងថាខ្មែរនឹងពិបាកសក់ហើយដោយសារយូនវាលោកដៃយ៉ាងជ្រៅចូលក្នុងសក់ខ្មែរហើយរឿងកម្មជាក្រោមវានៅចំចំណុចកណ្ដាលហ្មងបាទកាលណាយើងខ្មែរក្រោមមានសំណួយទៅសួរទាំងអស់ថាខ្មែរក្រោមយើងណាដោយខ្មែរក្រោមជាអ្នកដែលរងគ្រោះសារយូនហ្នឹងដីខ្មែរគឺកម្មជាក្រោមហ្នឹងយូនច្បាស់ តែតាំងតពេលដែលឥឡូវនេះមានដូចថ្ងៃ24ខែមិថុនានេះបាទតែមានធ្វើហ្នឹងគេមានលើកទង្គិចលើកអីមានចម្រៀងអីសប្បាយសប្បាយហ្នឹងគេចូលទៅតាម Facebook ហ្នឹងចំពោះខ្ញុំផ្ទាល់ហើយនឹងចំពោះមតិបងប្អូនសហព័ន្ធខ្មែរកម្មជាតិមានការសប្បាយរីករាយចិត្តយ៉ាងខ្លាំងឬពុតចិត្តទៀតបាទដោយសារយើងខំប្រឹងធ្វើយូរហើយ 20 ឆ្នាំហើយបាទដើម្បីឲ្យបងប្អូនខ្មែរទូទៅខ្មែរក្រោមគ្នាយល់របស់ខ្មែរនៅកម្ពុជា អត់តាន់បានចូលច្បាស់ទេចុងកាលអ្នកខ្លះមានសេរីធ្វើថាខ្មែរក្រោមអាយយួននេះព្រោះនិយាយវារដូវតែគេយល់ថាពួកយួនហាណូយដែលចេះខ្មែរច្បាស់លាស់វាអសខ្មែរច្បាស់លាស់តែហ្នឹងវាយួនពួកជាខ្មែរឬមួយក៏កូនចៅចិត្តទៅវិញតែជាខ្មែរក្រោមចង់ច្រឡំទៅយួនហើយចុងកាលចោទគេថាយួនទៅអីជារឿងអយុត្តិធម៌ច្រើនណាស់ពួកគ្នារត់ពីយួនមករកសក់ខ្មែរខ្មែរនឹងយល់ច្រឡំមិនបានខ្មែរស្អប់ខ្មែរក្រោមមិនដែលគ្នាអត់យល់បាទប
vừa vốn ở trong ở khmai vốn đấy ở vốn trong ở khmai cả đá khmai tam chiến chặt tốt khmai cổng gì vốn để mình về trở thành vốn bởi khmai cổng đang lưng vào quan tử sang cầm chìa cổng miền ca chưa chắc chạy con tổ ở nát số khmai cái đó lưng nắng vốn tới miền ca bảo rằng thì vui mấy khmai này sọc khmai chết bọc lên nhé nè ba nhà quan cái chỗ đó hay cầm láng vốn chôn lớn ấy trồng nè khmai cái đó cầm láng thông thiên một lúc áp sơn miến đấy của vua lai trong ông là lý nhá, nè anh cho tới còn là không phải khmai khmai cầu đấy, thì muốn nhân trong ở khmai vua ra khmai cầu mấy, lỡ khmai cầu vua hay vua là mình tổng là cha chát cứ khmai, dù chân để xem khmai là mình ở dụ hai chỉ học sập năm tiết một lần sập, sai sập hai năm tiết quả đấy tôi mà dụ bay bay buồn đó đấy, để cho nên là về dụ vài cho nên lương những chỉ lương ngồi để chỉ thôn thiên là o sẽ mẹ khmai cầu, sẽ mẹ tất đây ta phải chia thành bốn. Bởi bởi khmai dù chân khmai nâng khmai nhạc sai chết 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 chạp ứng cầm chì cổng á cầm chì cổng luôn á ai bởi khmai ta đã mình chưa chạp thế khmai cổng bằng tại anh chạy qua tại anh bị tâm tích nâng á dân không bằng thường bấy chân lắm là à cọp ưu thì dân tập cọp mà bấy chân lắm muốn á dân không bằng sổ tất phong ấy bóng vì đọc lắm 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 và bà mình thấy bà lỡ chạy bà lỡ liền mau tiết ai chăn nam đi bón bảy bón chăn nó lương cái tới chỉ cô ca nhổ bay rằng sống khăn mùi để cả đám bạn thì mùi trong cho được nó tới người ta tôi hướng chuôn á bà về chuôn cái kiểu bón chăn nó đâu vậy nè bởi chuôn về chia
mặt trời tham với này vậy lên một plan chụp mai mắn kẹt tôi chưa đúng không? Nói cho tới là trong ơi ba giờ cho nó bạn nào đó thằng bạn phải chia cho nó bạn luôn chứ đó. Tới giờ cho tôi đặt vô lượng mai cái ông này gì? Ai bây giờ mai cổ thế? Sạ quan mai cam như cổ bạn tầm giờ nó vui. Lương nó thì tới vừa cũng mới nhom con đặt cái đầu nó ôm trong cái. Tầm cái lấy nick nhom trong bài mà sạ quan như vậy. Tới away tàu để sạch bọn những tàu cá chỉ chăm bắt đầm bay một pin nó sẽ cả một phía của bọn những gì đang ở ngay đấy mà à dân miền cài tây ca chuẩn vui chán á và thòm đá đấy chỉ tôi tới và tê ở đây ông ca mình cho cầm lấy năng cái đó qua là ra mới sẽ tới ca thải đi ca bây giờ tham mình tới ca rồi cá chỉ gọt luôn đấy và bây giờ mình mà sẽ tới và để trên tới ca thải đi ca còn tổ thì ông ca nào cả đó, và tên nào cả đó, bọn ôn ai chỉ chun xăm anh mùi mùi đó, bạn nào cả đó, chui mai cổ mai cổ từ tuôn trong đỉnh, đồng cọp khăn mùi người ta đòi trầm thời cam cho bạn, bồi yên thời cam với cả sầm đẹp và to sẽ cam tiệm yên, hay sẽ cam tiệm thứ mến ơi bàn lưới vô mà và tên gặp lương và mô đã dọc châu về thì cho bạn mùi yên mến đấy, cứ to ba cam lấy khu các bạn đòi sắp tệ vị thi tạm lợi ăn xa liếp chọn thôn thiên một lũ viên nhạc bà nhiều vốn ôi tầm lá ông ca sắp còn mạng bị rõ mình ca chạy đâm hãy thua tầm lá tay chụp ông ca ông đã chết để phụ yên thân thư sống ngay sắp ngay nơi đất nghe bảo mà mình đọc nhãn không cầm thứ nữa bảo mình gây trắng tiếng ai non dù bị chung dù cái tay thêm ai cả đó để mình ca chạy đâm nơi bảo mà ôi đa tam dương nhân phần riêng ôi dương ấy bởi vì nó chắc chắn cả từ chung là ông đã chết một mươi ngày cái cho nó kết cả dân ban cầm lắng chắn dân ca là miền cầm lắng mà nó thư ca chắn chú ý dân bán chắn này nên tờ ca lưu cạn chỉ đường tờ ca chẳng bánh bánh hà tí tờ ca thôn thi một lúc mai cao ta ai mình cũng có và dân bóng bó ôn khám ai dân nên nó nên nên ca thì nạp bạn nó có đó bởi tay khám ai lên nào mà chú ý khám ai có phạm sử bó và nạp bạn trên nạp bạc sản thu chết đây, nạp bạc chia trên đây, nạp bạc phân dân phách đây, nạp bạc đây. Mà chơi không ai cao, thì ta xong rồi dễ thay vì đường Campuchia không. Bởi vì mặt trong ngoài bạc bò, thật đó là dấu bài tiết nông nên tế Campuchia với quyền năng trở bạc trần không thích. Ông ca giả bò những bộ luôn tại Campuchia không. Để xin bảo bò ôn dịch đại sản chết, sau người ta chui mà. Chui bảo ôi chơi dấu bò mà chui thức ca nhưng nhưng miền chức bạc, miền lạc căn thì cạn trọng, căn số buôn, sở tốt. Nó để dân ai ai chui nhưng mà hồi xảy được chia tầng mua. Hãy xong chủng liếp tha tự đây cam chìa cao này mình tổng hôn xa mà nằm mùi tiện bay này bởi nà chạy cam chìa chứ tự đây bởi tiện cam chìa bởi nà hãy bởi bóng bóng chạy đọc bởi rong thay ứng xong rồi xong cam chìa cổ ông lại dùn mà vô ngay cổ ấy chùi cam chìa cổ ông tới người ta sọc máy ban thú ấy bởi dân chìa tổng lúc rồi băng tim ấy à dù đi cực ấy mình khám có hả nà chùi với khám ấy nhìn thấy tầng quần này cho nên bà xin chạy máy cổ ông mừng râm tăng dùn châu mà cam chìa bán hay xong một phép ta miền nhà na score bật bật à cọ là bật chuẩn chỉ dồn cùng đi những bạn tụi cho dồn cùng đi là tham bao nhiêu cùng đi thì buổi hôm nay các luôn này buổi chưa chập lọp sập chăn phóc sập còn bảy chăn mình sẽ score bật bật dồn cùng đi cho bạn đó này này bởi này cầm chỉ nên hôm nay các nó chỉ dồn chả lắm thay dồn bài chỉ chân câu trả chân dọc mái mình mày đấy câu trả chân đến ấp miền bảy nhà các bạn tiếng ta chuẩn chỉ dồn cùng đi anh chú ý khám các bạn để chăn ấy mình là khmai trao thì mưa tết đang cả nắng yến với khmai trận để xem xong mình ta chú ý khmai trao ngoài bàn rừng con con ai rừng mới tiếp này trong trong này vậy mình chơi kèm tiki tha bài hát rung đàn nè dương sọc ấy do chơi tụng đã cả rừng nào cô sẽ mong yến nằm chỗ đây khmai phải giam cho cổ lỗ mọc nóng chứ ta vừa chú ý khmai trao mang đang tấn ở đây giống như mình nơi tầm nào tầm xoay điện tất cả cái thế nó bị khi ta đòi cũng đang chụp bám không nè chẳng hay chui không nè này mới chui thôi cả thanh hai cổ thôi còn những việc bán rô được mất nè việc bán sọc ngọt đi về là Campuchia nên rô tốt về thì nhiều lắm hai cái đó lẽ mong chỉ có thêm một chui tăng vì chả nón lục ta sân một tháng nữa ta chả nón lục ta sân xa đi mau nè lấy hai cái đó tôi có chui hai cái đó thế mà lần này thì ra cuộc phỏng vấn ở luôn đường niên bảy mươi năm chín tỷ cơ đô การบอกสไลด์หรือบอกประเทศสหปอนขมายกรรมเชียร์กราวหนึ่งสกรรมเพียบหรือบอกขมายกรรมเชียร์กราว
លោកមុំអរិយប្រធានរដ្ឋាភិបាលកម្ពុជាអង្គនិងអង្គលោកដឹកនាំប្រិយមិត្តបានយល់ច្បាស់លាស់អំពីសកម្មភាពរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមដែលកំពុងតែធ្វើសកម្មភាពជារៀងរាល់ថ្ងៃនេះនៅទីបញ្ចប់នៃកិច្ចសម្ភាសរវាងខ្ញុំបាទតៃវឿងជាមួយនឹងលោកប្រធាននៃសហព័ន្ធខ្មែរកម្ពុជាក្រោមនេះតើលោកចង់មានសារអ្វីដើម្បីអំពាវនាវទៅដល់ ខ្មែរកម្ពុជាក្រោមក៏ដូចជាបងប្អូនខ្មែរទាំងអស់ហើយក៏ដូចជាសមាជិកសមាជិកាទាំងអស់ដែលកំពុងតែរស់នៅជុំវិញពិភពលោកដែរទេបាទសូមអញ្ជើញចា៎ខ្ញុំមានសារ3ចំណុចសំខាន់សំខាន់សារទី1គឺសហព័ន្ធស្មារតីកម្ពុជាក្រោមចាប់តាំងពីកវីកឆ្នាំជា21ឆ្នាំមុនមកនោះគោលការណ៍នយោបាយនេះគឺនឹងដដែលបញ្ហានយោបាយនៅប្រទេសកម្ពុជាគឺសហព័ន្ធនេះ มันลุกได้โจประกอบการกิจการเพียงนั้นเด้นะคณะปะนี้มวยนึงมวยสัตว์มีลักษณะจริงในក្នុងนั้นคือการยืนสวากุมทั้งอ้อมสมัยช่วยเองเพราะแต่เอาเลือกพระสหพันธ์นั้นแต่ความต่อคณะปะนั้นมวยยืนจีบดูจะได้ครับเพราะยืนสมฉบับรอดสหรัฐอเมริกาในที่กรมราชทูตดีซีนี่คือเอายืนทูตกิจการเรื่องสิทธิธรรมการสิทธิศาสนาในกัมพูชาเองได้กัมพูชาบัตรมันบัตรเรือปฏิญญาจากกัมพูชาที่ชนะ ในบุญมีตนาปรังกาเอายุนเด็กชายเลยบ้านยังเหมือนปลายกลุ่นแต่รอยุนนั่งสกยุนมาปลายกลุ่นแต่รอสกไม้ไปบุยต่อวันหลุดคนสายกันเลยจะบุยประมาณสักแถบนี้กันเลยจะบุยประเทศคณะปักซ่อมรังสีหลุดกำจัดการบุยตรงรันรถคณะปักเลยก็ได้ยังเหมือนบ้านมาบุญเลยต่อวันอ่ะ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 
ແລະអាចជនណានាយទៅបើតាជាគោលការណ៍សហព័ន្ធសហព័ន្ធអត់មានប្រកាន់ពូជសាសន៍ទេប៉ុន្តែថាយើងឃើញយួនស្អប់យួនចង់សម្រាប់យួនអត់ទេបើយួនចង់សម្រាប់ខ្មែរនឹងរឿងយួននេះតើខ្មែរតើឃើញយួនចង់អាក៏យួនអត់មានទេនេះជាគោលការណ៍សហព័ន្ធខ្ញុំសូមឆ្លៀតឱកាសនេះថ្លែងអំណរគុណចំពោះបងប្អូនខ្មែរនិងខ្មែរក្រោមនៅប្រទេសបារាំងក្រៃនៅប្រទេសអ៊ីតាលីក្រៃ ក្រុមត្រួតយើងខ្ញុំទេធ្វើផ្ទះស្នាក់នៅប្រទេសបារាំងក្រៃនៅដល់កក់ក្រៅតាមលើកតាថ្ងៃជួយសពគ្រប់ហើយខ្ញុំសូមលើកប្រាប់ឈ្មោះខ្លះដោយដែលថាបើចំចាំទាំងអស់ទី1ប្រដាច់គុណនិនភេងនិនភេងចាជាបច្ចកាវត្តនៅពូវត្តពូទីវងវត្តពូទីវងនៃទីបារាំងហ្នឹងហើយចង់ឲ្យគុណលោកឯងក្នុងគណៈកម្មការវត្តទាំងអស់ដែលបានផ្ដល់ទីកន្លែងឲ្យយើងខ្ញុំបានប្រជុំតាមកក់ក្រៅ ទី2ចំពោះបងប្អូនខ្មែរខ្មែរក្រោមទាំងអស់នឹងជំនឿចិត្តបារាំងជំនឿចិត្ត គេបានដាក់ពលិការពីប្រិសំណាត់ការពីមកហើយមិនដឹងគេមិនមកដោយសារគេខ្លាចពលិមួយមិនដឹងក៏ស្ងាត់ទៅក៏សូមអរគុណបងប្អូនដែលជួយសំរិទ្ធហើយបងប្អូនខ្លះទៀតមានការចិត្តដឹងដូចជាលោកបណ្ឌិតចៅសិង្ហអ៊ូដែលជាអតីតរដ្ឋមន្ត្រីក្រសួងការងារនិងស្ថាបគមកិច្ចសម័យលោកសេនាមុកលន់នល់ការលោកសុំកថាទៅជានាយរដ្ឋមន្ត្រីនោះបានមកចូលរួមហើយគាំទ្រយ៉ាងកក់ក្តៅហើយគាត់សុំ ខ្ញុំសូមគាត់ឲ្យជួយធ្វើទីប្រឹក្សាគាត់បានសម័កចិត្តជួយទីប្រឹក្សាទៀតហើយគាត់ជួយតាក់ទងទៅលោកអស់ចាស់ទុំអ្នកបញ្ញវន្តទាំងផ្នែកផ្នែកក្រៅគាត់មានទឹកមាត់ប្រៃឲ្យជួយមកជួយផ្នែកក្រៅអស់ហើយយើងខ្ញុំបានប្រាប់គាត់ថាយើងខ្ញុំទៅមកកាន់ដំណែងថ្មីជាប្រធានប្រតិបត្តិនេះបានទៅមកខែទេដូច្នេះទុកដូចជាកូនជាចៅចុះបើឃើញការខុសឆ្គងទៅណាហើយសូមថាជួយប្រាប់អស់យើងខ្ញុំអត់មានប្រកាន់ទឹកថាស្អីទេ
công thư công thư trong thư công như công mai cả đáp mai trong của bạn ông bị chui mai trong ông chui luôn hay có sống ông con lồng nát thế để chơi mê thì vì để khang lo phương những cái chú hai ban bị chui bọt ra ơi đã từng nào ông ca chuẩn bị ô hay lọt ban bị lên sạp lọt đi nơi mà chơi lại chuột sống quạt sống lọt ăn nhưng hay mong ôn là tiền ra này nơi cài bị nắng ông con chỉ buôn lục thành viên để chơi nhặt nơi bị bảo đảm chặt ở đây không ông con coi lục xây phun mi chuẩn chơi chụp con chuyện này đi lộ lẽ lộ nát, người ta
nhâm sông cờ lục sạt sa đo cả lại những bộ dương xem hay nên chặt ập một sọ thời gian ai cài bên đó bom ồn thay cầu này bờ tây hồ long đang nơi bờ tây rộng mạnh chục bốn tiếp nhà cao chè tây tạng nhà trọ cục chưa có xong trọ cục yun bạn bạc là màu kia sam sụn nhé bạc là trứng ấy bạn bị tây hồ long màu vàng màu đẹp lắm màu châu luôn sáng sáng hay đo sản phẩm chất kết thì mà chụp trên được vàng bom ồn những sọ chặt ta riết trong tự tuôn thứ bốn bom đây cầm mai cầu នៅប្រទេសហូឡង់ឆ្នាំក្រោយសូមឲ្យសាក់ពលទៅខ្ញុំថាយើងខ្ញុំសូមស្វាគមន៍ពីក្រុមនេះជាមួយគណៈកម្មការនយោបាយហើយក្រៅពីនោះគឺថានៅបងទៀតជាអនុប្រធានខាងផ្នែកអឺរ៉ុបនោះគឺលោកខុនអាកាកម្មប្រៃតាំងប្រពន្ធតាំងកូនបានមកជួយសកអាសយ៉ាងឲ្យបានត្រឡប់ទៅប្រទេសអ៊ីតាលីទៅជួយខ្ញុំទៀតតើនឹងឲ្យក្នុងនោះមានតែប្រសងព្រះអង្គពលានខេត្តវេស្ណាលោកមាន ជំងឺឈឺផងតើគាត់ទីពេញមុខខំមកជួយថតឯកសារតរិបានល្អណាហើយមានរបៀបវិទ្យាសាស្ត្រចេះដឹងសាជាតិតាមរហូតទៅដល់ប្រទេសអ៊ីតាលីទៀតទៅជួយថតជួយសម្ភារទៀតណាសូមអរគុណព្រះអង្គហើយទៅប្រទេសអ៊ីតាលីហ្នឹងបងថាក់ត្រង់សរុងជាតំណាងសហព័ន្ធនៅផ្នែកអឺរ៉ុបកាជាគាត់ខ្ញុំអត់ចាំជួបបងស្រីលោកគឹមណៃកាជាគាត់កូនស្រីកូនក្រុមមួយក្រុមនេះគឺថាជួយទាំងអស់ផងទៀត ครับนั้นเนี่ยประเทศที่จรัสมาไปคณะประเทศคณะกรรมการวัดหลวงมอมปิ้นวัดนั่นเป็นวัดในแลสไวท์ทําราราในไทยมันตอนนั้นมนตารุนบ่าบ้านมาช่วยให้ชอบจบในสมัยฝ่ายของในกลุ่มดงโพจําได้จบทางกูทําไมต้องจับประเด็นส่งลงไปทั้งบ้านนี้ลูกตรังจันทร์สระไม่ได้ตรังออกไม่ได้บ่าลูกออกคนมาลูกตรังจันทร์สระมาที่ประเทศฮอลแลนด์ให้ลูกลีซึงลีวาง เนี่ยเราที่จะร้านไอ้บางสบายดีนะบางมาจุกนี่ไอ้สถานะสนาจิตโดยเฉพาะไอ้ที่พัดยังส่งทุลาเราคนออกโลกถึงออกไงเนี่ยนะครับที่บางจะเลยกลับมาจูนยังละสองสมบัติตุยเอ้ยมาเจ้าช่วยจำในเทศกาลที่ยังส่งออกคนจะร้านนั่นมาตะเลยความตะจัดความที่ทางบางมาเที่ยวเชียงเมืองกำลังกองบำราจิตต่อไปที่ไอ้ก็ส่งออกคนอยู่ไปจนขมายกรองทำในสอบแย้งทำในอิตาลีนั่นเคยเจ็บเส้นในอิตาลีนั่นเนียนกาสวาอับสกังครั้ง ខ្ញុំបានរៀបរាប់ប្រាប់ឲ្យមនីបាទខាងតំណាងអង្គការអនុប្រធាននេះរៀបចំទាំងម៉េចមានតំណាក់ទងល្អជាមួយយុវជនពួកឯងហ្នឹងជាអ្នកស្ពានជាងនៅខាងអឺរ៉ុបហ្នឹងមានបានមកសមាជិកជួយសកលសកលអាយទីមិនចប់សូមអរគុណបងប្អូនខ្មែរទូទៅទាំងពីអ្នកចាក់កម្ពុជាទាំងបងប្អូនខ្មែរក្រោមជួយជិតបងទីទាំងអស់ដែលបានជួយទុកដាក់ជួយដល់ខ្មែរក្រោមនឹងហើយជាគុណបំណាច់ដែលឲ្យលោកជួយខ្មែរក្រោមមិនបានជួយអីគាត់តែជួយគាំទ្រផ
ียมตุลตัวปริโนโกปรมแตงบรรจุสายสายสมเลงกัมพูชีกรามพยมบาทสมทลายกับน้องคุณอย่างกิเลจิโรจิติบังพัดจุปัวโลปรักษ์เริงวุฒิจิปเทียนสาปอนกับไม่กัมพูชีกรามได้บานจุนนายเปวเลียดอมเบนดอมไลวอครวนฮอกปิติกรองลองบิ๊กจูนบกขนงเป็นตุบสายสมเลงระบบรรจุสมเลงกัมพูชีกรามลงไปดอลมกเกจุนเปียดอลยิงขยมยิงขยมส่งประสบติโพลูกจุดประเทศไทยสิงห์ในศกจุดด่านกุฎปากาจิปิไซส่งมาลูกตัวตัวบานจุกจีกรุปเพียรเกจขนงการบุราจิตเมตุภูมิระบบยืนบ้าไอขยมบานจะส่งทลายมังนอออปกุลดอลปฏิรานเทระกรุปร้อมปรุงแต่งอลุ่มหนึ่งเนียงประยมิดตุลตุปริณโกได้บานยกเปวิเลียมตามดานแต่สนานดังสนับนกกรรมวิธีตุลตุปริณโกหนึ่งวัชุสำเร็จกรรมเจียกรองยิงขยมยิงขยมส่งทลายของนอกออกปุกุลหนึ่งออกปุกุลอย่างเกียจเจริญจิตมันปศส่งจึงเรียบเลียสัญญาจุดเนียนออกเปรกเอาเดียบส่งมาทางเกี่ยวกันไปส่งออกคนตุลตุปริณโกหนึ่งวัชุขมายตรอง VOKK The Voice of ขมายตรองเด็กบางกล่อมต่อยังเข้มการสังเกตสับสายสับไปสับยังไอ้ประชดการให้ออกคนจะพูดวิชุอะไรสิอะไรนะแต่งลงมุมรัตนาได้สังเกตเข้มให้นั่งเนี่ยจัดใจเกิดการได้ขนมวิชุสิอะไรแต่งพอเกิดยุให้เอาเข้มบางสังเกตปีไว้ดองเพื่อบางบอมโอมขมายในจุดเป็นพวกโลกทางขมายตรองบางดังมึงเลยส่งออกคนลูกชายนั่นเป็นตึกจัดสนาจิตไอ้กล่อมต่อยังเข้มสมองคุณไหมบ้าสุดจริงเลยจ้าลงเดสนับเจตีกุตรัยคำ
កម្មវិធីផ្សាយនៃវិទ្យុសម្លេងកម្ពុជាក្រោមដែលបានផ្សាយជូនលោកអ្នកស្ដាប់នៅពេលនេះចាប់តាំងពីពេលនេះសូមលោកអ្នកនាងរងចាំស្ដាប់កម្មវិធីផ្សាយនឹងអានព័ត៌មានរបស់យើងខ្ញុំជារៀងរាល់ថ្ងៃតាមរយៈគេហទំព័រ www.vokk.net និងខ្ញុំថៃសុជាតាព្រមទាំងសហការីនៃក្រុមផ្សាយទាំងអស់សូមអរគុណនិងសូមជម្រាបលា